watching EAC News. Thank you for joining us. Prime Minister Hun Sen deleted his Facebook account last night, which had over 14 million followers, citing a fraudulent use of his account and likeness. He will now be using his Telegram channel as a primary means of social media communication. EAC News reporter Anthony Ellis has more. Last night, the Prime Minister released a message on his Telegram channel saying, "I've decided to completely stop using Facebook, which has more than 14 million followers. I asked my assistant to delete my Facebook account immediately and to tell Facebook to remove my name from its list." He confirmed from now on, any Facebook page using his name Hun Sen is a fake. He instructed the public to follow his Telegram channel from now on for official information and comments. This morning, he praised Telegram's ease and the speed for disseminating messages and said that while he respects Facebook policies, the platform did not seem to care about the problems caused by its critics. He also floated the idea of shutting down Facebook in Cambodia and told people to be ready to download other social media platforms in the event that this does happen. He also created an official TikTok account this week, which already has nearly 300,000 followers. However, two users had already created accounts in his name, one of which has over 300,000 followers and more than 4 million likes. The other has 1.2 million followers and over 12 million likes. The Prime Minister announced he would choose the one of the account users, but be assistant on his app. The morning he announced that he would like to take over the account with 314,000 followers. On his Telegram channel, he said, "If you hear the call, please come out and join me. I will cancel my new TikTok account and use the old one with my name on it. Whoever runs TikTok account will be partnered with the Prime Minister's personal assistant, Dung Dara, manage the account." Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The Ministry of Public Works and Transport officially inaugurated a new public service center in Aeon Mall 3 in Myan Sheh yesterday. The Director General of the Department of Technology and Public Relations, Hayang Soteot, confirmed that the service center will be open all week from 9 a.m. to 10 p.m. The service center will provide a quick and convenient way for the public to update vehicle registrations, driver's licenses, and more. EAC News reporter Anthony Ellis has the details. Junior Director Heng Soteot said that all these public services are processed through a digital technology automation system, which enables people to pay through one of the 12 banking institutions and financial partners. Customers will be able to exchange driver's license, apply for technical inspections of vehicles, register and transfer ownership of vehicles, and apply for electronic toll collection for Cambodia's expressways. Minister of Public Works and Transport, Son Chen-tol, said that the Ministry of Public Works and Transport Service Centre is located on the first floor of Aeon Mall 3 and is the 7th public service centre between Phnom Penh, Siem Reap and Sihanouk. The senior minister said that the new service centre will make it easier for people to access public services effectively, quickly and transparently. It is also conveniently located in the mall where people can do their shopping and save time on errands. Senior Minister Son Chen-tol advised citizens not to pay brokers to get their documents as they could be ripped off. He said that people should go to the public service centres themselves where they will pay the price stated in a convenient setting. He said in addition to the expanding public service centres across the provinces, the ministry is also developing a mobile app which will allow citizens to track their applications by scanning a QR code or entering their billing number. The MPWT Public Services Tracking app will keep people updated on the status of their applications and alert them when the documents are processed and the service can be scheduled. The Minister of Public Works said, "ធ្វើម៉េចយកសេវានេះឲ្យគៀកប្រជាប្រដ្ឋយើងឲ្យងាយស្រួលដល់ប្រជាប្រដ្ឋយើងបាទសំខាន់ណាស់អានេះជាអនុសាសន៍របស់សម្ដេចថាយើងអ្នកបម្រើរាស្ត្រណាក្នុងន័យជាអ្នកបម្រើត្រូវតែពិចារណាគិតគូរស្វែងយល់ថាធ្វើដូចម្ដេចដើម្បីបម្រើនេះប្រជាប្រដ្ឋឲ្យមានប្រសិទ្ធភាពតម្លាភាពកតញ្ញភាពធ្វើឲ្យបានលឿនហើយកុំឲ្យចំណាយក្រៅផ្លូវការ Anthony Ellis, EAC News. You're watching EAC News. Thank you for joining us.
Prime Minister Hun Sen is seeking cooperation from the ASEAN community as well as the United Nations to investigate drones that violate Cambodian airspace. He also addressed false reports on drone sightings on social media that have been spreading and causing panic. EAC News reporter Anthony Ellis has more. Speaking at a meeting with nearly 20,000 workers in Kandal province this morning, the Prime Minister expressed concern that the unidentified drones could be a threat to the whole region. He said, Cambodia would not allow any insult to its territorial sovereignty. Sometimes there is a terrorist group that Asia must unite against. Last week, a drone was reported in Cambodian airspace near the Vietnam border of Ratanakiri. The Prime Minister then ordered the deployment of the troops and weapons to shoot it down. To date, no drones have been downed. However, rumours have been spreaded on social media of drone sightings. The Prime Minister refuted the false information on social media and confirmed that as last night, there were no signs of Cambodian airspace being violated and said, it is strictly forbidden to post national security issues on Facebook without the permission of the military. He ordered an end to the spread of false information, which is spreading fear. He further explained that the aircraft being shown on social media is in fact a commercial plane and is not cause for alarm, saying, drones are different from commercial aircraft that will fly over our airspace. Shooting at an aircraft is very dangerous. He instructed the National Commissioner to check Facebook for false reports. So far, no group has claimed responsibility for the drone seen last week, and the Vietnamese authorities have directly denied it belonging to them. Prime Minister Hun Sen suspects Vietnamese separatists who have been believed to be tied with ex-opposition leader Sam Ramsey. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The first blind person to receive the title of His Excellency was appointed by the King through Prime Minister Hun Sen as Under-Secretary of State at the Ministry of Social Affairs, Veterans, and Youth Rehabilitation on Tuesday, 3 days prior to the start of the national election campaign. EAC News reporter Anthony Ellis has the story. Chop Tol, known as the President of the Musical Association for People with Disabilities, has been active in improving the lives and amplifying the voices of persons with disabilities in Cambodia. This is the first time in history of Cambodia that a blind man has held a senior position in the government. The Royal Government of Cambodia, under the leadership of Prime Minister Hun Sen, has paid close attention to persons with disabilities. Many laws and regulations have been developed to protect persons with disabilities and increase their quality of life. In addition, more and more persons with disabilities are encouraged to seek employment in the private sector and in the public institutions. Secretary of State of Ministry of Social Affairs, Veterans and Youth Rehabilitation, M. Chan Makara, thanked Prime Minister Hun Sen for taking a historical step towards this inclusion of persons with disabilities in government roles. He said the Prime Minister's kindness and encouragement towards Chop Tol will serve an inspiration to others with knowledge and capacity of persons with disabilities. On behalf of Disability Action Council, M. Chan Makara congratulates Chop Tol on his well-deserved promotion from the King, which he believes will inspire other persons with disabilities to pursue their goals and live up to their true potential. Chop Tol was born in August 1993 as a farmer in Svay Rieng province. He is visually impaired and graduated in 2016 with a Bachelor in Management from the National University of Management. He is currently the President of the Musical Association for the People with Disabilities and manages about 700 persons with disabilities. Anthony Ellis, EAC News. Prime Minister Hun Sen ordered the Minister of Economy and the Minister of Labor to help formulate a new policy to help pregnant government employees and government contractors receive additional benefits. Speaking at a meeting with nearly 20,000 workers in Kandal province this morning, the Prime Minister said that he had already signed a sub-decree for a new state policy regarding pregnant workers that will be implemented in August. He would now like to ensure the policy covers civil servants as well. The new policy will provide additional benefits to pregnant workers who will receive 80,000 riel, or around $20, on their hospital visit. The state will also provide a stipend upon giving birth, $200 for one child, $250 for twins, and $350 for triplets. The government will also provide $20 for 10 postnatal checkups for parent and child.
The Prime Minister also announced that this policy will be applied to the state's civil servants and contracted employees, in addition to laborers. He ordered the Minister of Economy and relevant ministries to prepare this policy. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. The Ministry of Public Works and Transport officially inaugurated the Techosin Auditorium at the Techosin Institute of Public Works and Transport yesterday. The ceremony was presided over by Minister of National Defense and Deputy Prime Minister Thea Ban. Minister of Public Works and Transport, Senior Minister Sun Chantal, confirmed that the Techosin Auditorium is another great achievement of his ministry that can be used for additional training on technical and related skills by Ministry of Public Works and Transport staff and students of the Techosin Institute of Public Works and Transport. Senior Minister Sun Chantal detailed the new auditorium, which can accommodate about 230 people, as 31 meters long and 18 meters wide, and equipped with modern technology and LED screens. The auditorium cost $650,000 to build and was funded by donations. Deputy Prime Minister Thea Ban lauded the achievement of the MPWT's new building and said it will serve an important role in training human resources that are highly skilled and qualified to improve the work of the public sector. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Prime Minister Hun Sen encouraged workers to help in the fight against opposition members by pointing out those who want to incite foreigners to impose sanctions on Cambodia. In a meeting with nearly 20,000 workers this morning in Kampong Speu province, the Prime Minister said that the royal government is trying to attract investors to invest in Cambodia to create jobs for the people. Meanwhile, he said that the opposition is always inciting foreigners to punish Cambodia. He highlighted sanctions as a threat to workers in the country. The Prime Minister encouraged all workers to bring to his attention any opposition groups that want foreigners to impose sanctions on Cambodia. He reiterated that maintaining political and economic stability would help make Cambodia stronger. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Photos of a statue of the Buddha in Pursat Province have been making the rounds on social media this week, after critics say the statue's face misrepresents the Buddha's original form. EAC News reporter Anthony Ellis has the details. Built in 2009 at Wat Ville in Pursat, the Buddha has already been blessed and officially inaugurated. However, in recent days, there has been a flurry of criticism and memes of the Buddha statue, which many say do not look like the Buddha due to the unusual shape and proportions of the face. Pursat Provisional Director of Cult and Religion, M. Sotia, confirmed at EAC News that in 2009, Pursat Provisional Director of Cult and Religion, M. Sotia, confirmed to EAC News that in 2009, the Pagoda's head monk initiated the construction of the statue of the Buddha according to the principle of the Buddhist generosity. When he left his position soon after, he had little knowledge of the details of the sculpture and how it differed from the traditional deceptions of the Buddha. According to the director, the Buddha's image will be updated appropriately. The department is waiting for the guidance from the Ministry of Religion and the Ministry of Culture, he said. The restoration will be inspected and discussed with professionals in the provincial hall. We will not leave it up to the unattractive image. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Golden Gate American School, or GGAS, celebrated its seniors earlier this week with a graduation ceremony attended by students, teachers, and supportive family members. They also announced their advancement in educational standards by upgrading to the International Baccalaureate curricula for the coming school year. The graduation for this year's seniors was held at the Sofitel on Monday. At the ceremony, GGAS Director Heng Sokontea praised the school's contribution to Cambodia's education sector by training students to both national and international standards. The ceremony featured performing arts from GGAS students and a celebration of outstanding students who received commendation letters. During the event, Director Heng Sokontea made the exciting announcement that the school is now partnered with the International Baccalaureate, or IB program, which will further GGAS students' ability to compete on the world stage. The program will be implemented in the 2023 through 2024 school year and will be applied to primary through high school levels.
The school has also become a member of the College Board, which offers courses for students to prepare and qualify for America's SAT test online. The International Baccalaureate is a global leader in international education, developing inquiring, knowledgeable, confident, and caring young people. IB programs empower students to take ownership in their own learning and help them develop future-ready skills to make a difference and thrive in a world that changes quickly. Secretary of State for the Ministry of Education, Kim Setani, praised the introduction of the IB program to train Cambodian students in the 21st century skills. She praised GGAS for being one step ahead of STEM by advancing towards STEAM studies, or science, technology, engineering, art, and mathematics. The Secretary of State stated that educational institutions can only provide quality education through the collaboration of students, teachers, parents, and educational programs that provide knowledge, skills, and behavioral models. She noted that all these things are available at GGAS. The school was established in 1996 and offers education from the kindergarten level to high school graduation. The school offers courses in English, Thai, Japanese, Chinese, computer skills, marketing, administration, and accounting. In 2009 to 2010, the school began offering general education classes in Khmer, English, and Chinese for secondary education. They employ academic staff and teachers with strong educational backgrounds, and their curricula are in line with the standards of the Ministry of Education, Youth, and Sports. Upon graduation from GGAS, students receive 2 certificates, one from the Cambodian Department of Education, and the other a USA-certified high school diploma. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Over 200 impoverished families, most of whom previously subsisted on hunting and trapping, have moved on to a better life through training in agricultural techniques in Koh Kong Province. The Savannah Baitong community is located at Koh Kong's Kandal village and was established by the Wildlife Alliance to provide locals with alternative livelihoods that would also strengthen, protect, and conserve natural resources. EAC News reporter Anthony Ellis has the story. President of the Savannah Baitong, Art Nook, said that before coming to live in the community, many of the people were poor and had to earn a living by relying on forestry and slash and burn, farming on land that did not belong to them. The Wildlife Alliance invited the families to cultivate a hectare of their own land in the community. Art Nook said that for the first cultivation, people planted according to the principles of the community-wide training. However, in the 18 years since then, families are independent and can grow crops according to their own plans. They can decide for themselves which crops are good for the market value or easy to sell, and the community will continue to provide ideas wherever needed. He said, "Our community has trained them for a long time with the help of agricultural technicians and project staff. Whatever they want to grow, we will help by providing ideas how to fertilize and how to plant." He noted about 7 years ago, the community had to research the local agricultural market and transport their products, which did not make it very profitable. Now, however, people are better equipped to make direct sales to wholesale brokers and increase their income. Yi Kim Lap, 35, used to be a logger who had to travel between forests. Back home, her community was suffering the effects of deforestation itself. Now she cultivates peppers, eggplants and beans on the land of the community provides to create a better life for her and her family. She earns more doing it. In 2013, the community broadened the variety of fruit and vegetable crops to be planted, including durian, rambutan, logan. At present, there are more than 3,000 fruit trees in Savannah Baitong's community orchard, which covers 20 hectares. In addition to fruit trees, other crops are grown, including beans, watermelon, and peppers. The Savannah Baitong community was established in 2003 and it benefits of 250 families through the Red Plus, Cardamom Mountain and Savannah Baitong projects. Since then, the community has built houses and infrastructures such as roads, health services and schools. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. General Hun Manet emphasized that it was Prime Minister Hun Sen and the leaders of the Cambodian People's Party that ended the war by liberating the country from the Khmer Rouge and launching its win-win policy. He said that now the nation is completely at peace. EAC News reporter Anthony Ellis has more. General Hun Manet commemorated Cambodian war veterans yesterday by awarding medals and giving a speech.
He reminded the crowd of the events leading up to the Khmer Rouge and said that in 1970, Lon Nol led a coup to overthrow King Norodom Sihanouk, plunging Cambodia into the flames of war and turning prosperity of the people into war-torn destruction. He emphasized the merciless massacres that took place under Pol Pot's leadership. He said that these historical events left many families torn apart and devastated, with memories of the tragic past being unforgettable. He then told all Cambodians to remember the past that the nation has suffered, to work hard to avoid wars and divisions, and to unite behind protecting peace at all costs. He said, "The Prime Minister has the leaders of the Cambodian People's Party represent the end of the war, by rising up and liberate the country from the genocide regime and laying out the win-win policy. They have led the country to its current state of peace, prosperity and glory." He emphasised that the royal government, led by the CPP, has always paid attention to the veterans' welfare and the promotion of their status from focusing on the three main priorities: life, livelihood and honour. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Prime Minister Hun Sen has ordered 200 anti-aircraft weapons and 500 troops to the Vietnamese border in Ratanakiri, Mondulkiri, and Stung Treng provinces. He commanded the military to be on the lookout for potential spy drones that could fly into Cambodian territory. EAC News reporter Anthony Ellis has more. The Prime Minister said that in recent days, many drones have been spotted in Ratanakiri province, which Vietnamese authorities confirmed was not their reconnaissance aircraft. The Prime Minister suspects that drones belong to the group of attacked the Vietnamese governmental buildings on June 11. He released a voice message today with instructions to the Minister of National Defence, Thie Ban, and Deputy Commander-in-Chief, General Hing Bon Heng. He said, "We have to use our modern weapons to shoot down any drones that fly into Cambodian territory. Please act immediately." This is the first time that Cambodia has used anti-aircraft weaponry since the Prime Minister ordered the government to prepare weapons and special units able to respond to aerial warfare last year. He added that there will be no forgiveness for any violating Cambodia's sovereignty. Anthony Ellis, EAC News. The Daily Roundup premieres every night at 8 p.m. on the EAC News channel, but the news day starts a full 12 hours earlier. EAC News' passionate team of reporters, writers, cameramen and video editors are hard at work around the clock, bringing you world-class reports on everything from local and regional news to the latest international stories and the most dramatic footage from around the world. It takes meetings, research, phone calls and emails, and that's before we even get out of the newsroom and into the field, shooting interviews and those pieces to camera, not to mention into makeup and onto the set. The Daily Roundup, Cambodia's most comprehensive English language news show, premiering every night on the EAC News channel. Join us and subscribe. We wouldn't want you to miss a thing. The Daily Roundup with me, Andrew Barnes-Roberts, and only on the EAC News channel. EAC News, Cambodia made clear. រាធិការ Entertainment ក្រុមតន្ត្រីអាជីពកំសាន្តបែបស្រាលពីរោះមិនថ្លង់ភ្ញៀវរំភើបចិត្តពិធីរឹតតែអស្ចារ្យ Relax រាធិការ Entertainment ញ៉ាំងឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអធិកអធមរាធិការ Entertainment ក្រុមតន្ត្រីដ៏ល្អសម្រាប់ក្រុមគ្រួសារលោកអ្នកសូមអញ្ជើញកក់ពីឥឡូវនេះសម្រាប់កម្មវិធីលោកអ្នកតាមរយៈលេខទូរស័ព្ទ 017 838 889 012 823 848 និង 016 823 848
តើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រ៉ាទីកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារ៉ាទីកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរ៉ាទីកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ012 823 848 017 838 889និង016 823 848រ៉ាទីកាទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់EAC News' audience is growing. Our YouTube channel has over 150,000 verified subscribers. To mark the milestone, we've received the Silver Creator Award from YouTube. It's given to channels with over 100,000 subscribers. YouTube CEO Susan Wojcicki says the award celebrates EAC News' hard work and incredible achievement. She says we've brought a unique voice and style to the world, but have also created valuable connections and built a community along the way. The next milestone we're going for is 1 million subscribers, and we'd really like that Gold Creator Award. So if you're not already a subscriber, head to YouTube and search for EAC News. Subscribers get alerts when the daily roundup is premiering and live events are streaming. Get all the latest breaking news and updates from Cambodia in English. The EAC News channel on YouTube. Cambodia made clear. Cheyo គណៈបកប្រជាជនកម្ពុជាដ៏រុងរឿងគណៈបកប្រជាជនកម្ពុជាការពារនិងលើកស្ទួយផលប្រយោជន៍របស់ប្រជាជន1ថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមដើម្បីធានាភាពសុខសាន្តរបស់ប្រជាជននិងការអភិវឌ្ឍប្រទេសជាតិ2ផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបន្តអនុវត្តការមិនយកកម្រៃសេវាលើការចុះបញ្ជីកំណើតបញ្ជីអាពាហ៍ពិពាហ៍បញ្ជីមរណភាពការផ្ដល់សៀវភៅស្នាក់នៅសៀវភៅគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ3បន្តមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារជួយកសិករក្នុងការពង្រីកផលិតកម្មនិងការរកទីផ្សារលក់កសិផលដោយថ្លៃសមរម្យបែងចែកដីនិងផ្ដល់កម្មសិទ្ធិដីជូនគ្រួសារក្រីក្រគ្មានដីដែលបានអនុវត្តតាមលក្ខខណ្ឌសម្បទានដីសង្គមគិច្ចទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋតាមគោលការណ៍ដែលរដ្ឋបានកំណត់4បន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេស
អាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តកាត់បន្ថយចំណាយសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋតាមរយៈយន្តការនៃការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកនិងថ្លៃអគ្គិសនីសម្រាប់ប្រជាជនទូទៅ 5. លើកកម្ពស់ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពបន្តអភិវឌ្ឍគ្រប់ឃុំសង្កាត់ឲ្យមានផ្លូវគមនាគមន៍កាន់តែល្អតាមរយៈការជួសជុលថែទាំផ្លូវជាប្រចាំការស្ថាបនាផ្លូវថ្មីថែមទៀតនិងការលើកកម្ពស់ផ្លូវពីផ្លូវដីទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងមានអគ្គិសនីនិងទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់មានប្រព័ន្ធធារាសាស្ត្រកាន់តែប្រសើរឡើងនិងមានសេវាទូរគមនាគមន៍ប្រកបដោយគុណភាព 6. បន្តដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបន្តកែសម្រួលនិងដំឡើងប្រាក់សោធននិវត្តន៍របស់អតីតមន្ត្រីរាជការនិងអតីតយុទ្ធជនបន្តដំឡើងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតព្រមទាំងរក្សាអត្ថប្រយោជន៍ផ្សេងសម្រាប់កម្មករនយោជិតបន្តអនុវត្តគោលការណ៍មិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតលើកកម្ពស់ការការពារសិទ្ធិនិងផលប្រយោជន៍កម្មករទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធបន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ Covid-19 និងបន្តអនុវត្តកម្មវិធីឧបត្ថម្ភស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រនិងកម្មវិធីឧបត្ថម្ភកម្មការិនីមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំ 7. លើកកម្ពស់ការផ្តល់សេវាថែទាំសុខភាពប្រកបដោយគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជនបន្តផ្តល់សេវាថែទាំសុខភាពបឋមនៅមណ្ឌលសុខភាពនិងសេវាបង្ការធ្វើរោគវិនិច្ឆ័យព្យាបាលថែទាំនិងស្ដារនីតិសម្បទានៅតាមមន្ទីរពេទ្យរដ្ឋទូទាំងប្រទេសដោយមិនបង់ថ្លៃជូនប្រជាជនក្រីក្រនិងងាយរងគ្រោះតាមរយៈកម្មវិធីមូលនិធិសមត្ថភាពសុខាភិបាលពង្រីកសាលាបឋមសិក្សាដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យដល់គ្រប់ឃុំនិងបង្កើនវិទ្យាល័យនៅតាមស្រុកយុវជនទទួលបានឱកាសក្នុងការរៀនសូត្របណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមានការងារធ្វើ 8. ពង្រឹងការគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍តាមច្បាប់ជាធរមានលើកកម្ពស់ការងារបង្ការទប់ស្កាត់និងបង្ក្រាបការលួចជ្រៀតចូលការស្នាក់នៅនិងការធ្វើសកម្មភាពខុសច្បាប់របស់ជនបរទេសដែលបានចូលមកកម្ពុជា សូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោត ជ័យយោគណៈបក្សប្រជាជនកម្ពុជាដ៏រុងរឿងគណៈបក្សប្រជាជនកម្ពុជាអនុវត្តកម្មវិធីគោលនយោបាយជាអាទិភាព កម្មវិធីទី 1 ការផ្ដល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកលដោយចាប់ផ្ដើមពី 1. ការផ្ដល់សេវាថែទាំសុខភាពជូនគ្រួសារងាយរងហានិភ័យប្រមាណជាង 45,000 គ្រួសារស្មើនឹងសមាជិកសរុបជាង 1,500,000 នាក់តាមរយៈការប្រើប្រាស់មូលនិធិសមត្ថភាពសុខាភិបាលនិង 2. ការពង្រីករបបថែទាំសុខភាពរបស់បសសទាំងសម្រាប់កម្មករនយោជិតនិងសម្រាប់មន្ត្រីសាធារណៈដែលគ្របដណ្ដប់បន្ថែមដល់សមាជិកគ្រួសារនិងអ្នកក្នុងបន្ទុករបស់ពួកគាត់ប្រមាណជាង 3 លាននាក់តាមគោលការណ៍ស្ម័គ្រចិត្តជាសរុបគម្រោងទាំងពីរនេះនឹងធ្វើឲ្យប្រជាជនប្រមាណ 7,400,000 នាក់មានលទ្ធភាពទទួលបាននូវរបបសន្តិសុខសង្គមផ្នែកសេវាថែទាំសុខភាព កម្មវិធីទី 2 ការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជ
ជូនដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅទូទាំងប្រទេសដែលមានចំនួនប្រមាណជាង1.5 លាននាក់នៅតាមបណ្ដាគ្រឹះស្ថានបណ្ដុះបណ្ដាលវិជ្ជាជីវៈនានារបស់រដ្ឋក្នុងកម្រិតសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈកម្រិត1ដោយមិនបង់ថ្លៃសិក្សានិងទទួលបាននូវប្រាក់ឧបត្ថម្ភប្រចាំខែកម្មវិធីទី3ការធ្វើស្ថាបនិកនីយកម្មកម្មវិធីជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រក្រុមជនងាយរងគ្រោះនៅក្នុងគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅក្នុងគ្រាមានវិបត្តិសេដ្ឋកិច្ចនិងគ្រាមានគ្រោះអាសន្នដើម្បីជួយទ្រទ្រង់និងផ្ដល់ការគាំពារទាន់ពេលនិងក្នុងលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋជាពិសេសគ្រួសារក្រីក្រនិងងាយរងគ្រោះនិងគ្រួសារងាយរងហានិភ័យទៅតាមស្ថានភាពជាក់ស្ដែងនៃវិបត្តិឬគ្រោះអាសន្ននៅតាមគ្រប់ទីតាំងភូមិសាស្ត្រទូទាំងប្រទេសដែលនឹងគ្របដណ្ដប់លើប្រជាជនសរុបប្រមាណ4.3 លាននាក់កម្មវិធីទី4ការដាក់ចេញនិងការជំរុញអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យមានលទ្ធភាពចូលរួមទៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបានផលប្រយោជន៍ពីប្រព័ន្ធគាំពារសង្គមផ្លូវការតាមរយៈ1ការផ្ដល់នូវការគាំពារនិងការបង្កើតនូវបរិយាកាសអំណោយផលសម្រាប់ការធ្វើធុរកិច្ចនិងពាណិជ្ជកម្មព្រមជាមួយនឹងការផ្ដល់នូវការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដល់ក្រុមហ៊ុនសហគ្រាសធុនមីក្រូតូចនិងមធ្យមនិង2ការផ្ដល់ការគាំពារសង្គមដល់បុគ្គលស្វ័យនិយោជនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដោយផ្ដោតការយកចិត្តទុកដាក់ជាបឋមលើការផ្ដល់សេវាថែទាំសុខភាពនៅក្រោមមូលនិធិសមត្ថសុខាភិបាលកម្មវិធីទី5ការដាក់ចេញនូវយន្តការសម្របសម្រួលនិងកម្មវិធីហិរញ្ញប្បទានសម្ដៅលើកស្ទួយផលិតកម្មរកទីផ្សារនិងរក្សាលំនឹងថ្លៃកសិផលសំខាន់ៗក្នុងកម្រិតសមរម្យតាមរយៈការដាក់ចេញនូវកញ្ចប់ថវិកាជាក់លាក់ដោយចាប់ផ្ដើមពីចំនួន$100 លានអាមេរិកនិងអាចវិភាគថវិកាបន្ថែមប្រសិនបើមានតម្រូវការចាំបាច់ដើម្បីធ្វើអន្តរាគមន៍ឲ្យបានទាន់ពេលក្នុងការទិញកសិផលពីប្រជាកសិករជាមួយនឹងគោលដៅរក្សាស្ថិរភាពថ្លៃនៅរាល់រដូវប្រមូលផលជាពិសេសលើផលិតផលកសិកម្មមួយចំនួនជាអាចស្រូវស្វាយកែវរមៀតមៀនបៃលិនស្វាយចន្ទីដំឡូងពោតនិងផលិតផលផ្សេងទៀតតាមការចាំបាច់កម្មវិធីទី6ការរៀបចំចាត់បញ្ជូនមន្ត្រីបច្ចេកទេសផ្ដល់សេវាកសិកម្មឲ្យបានគ្រប់ឃុំទាំងអស់នៅទីជនបទទូទាំងប្រទេសដើម្បីជំរុញការលើកកម្ពស់ផលិតភាពកសិកម្មនិងជួយដល់គ្រួសារកសិករក្នុងការលើកស្ទួយផលិតផលកសិកម្មរបស់ខ្លួនសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងអភិរក្សនិងការអភិវឌ្ឍវប្បធម៌និងសាសនា1ការអភិរក្សនិងការអភិវឌ្ឍវប្បធម៌ថែរក្សាការពារអភិរក្សបេតិកភណ្ឌវប្បធម៌ជាតិឲ្យធានាបានសុវត្ថិភាពសុខដុមភាពនិងវឌ្ឍនភាពប្រកបដោយនិរន្តរភាពស្របតាមទិសស្លោកកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌បន្តស្នើសុំបញ្ចូលបេតិកភណ្ឌវប្បធម៌និងប្រវត្តិសាស្ត្រកម្ពុជាទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិស្មារតីចងចាំពិភពលោកនិងបណ្ដាញទីក្រុងដែលមានភាពច្នៃប្រឌិតរបស់អង្គការ UNESCO ធ្វើបច្ចុប្បន្នភាពបញ្ជីសារពើភណ្ឌបេតិកភណ្ឌវប្បធម៌ជាតិទប់ស្កាត់ថែទាំនិងជួសជុលសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិដែលប្រឈមនឹងគ្រោះថ្នាក់ឬឈានទៅរកការបាត់បង់ពង្រឹងយន្តការទាមទារយកត្រឡប់មកវិញ
នៅវត្ថុបុរាណខ្មែរដែលត្រូវបានលួចនិងកាន់កាប់ខុសច្បាប់ទាំងក្នុងនិងក្រៅប្រទេសព្រមទាំងលើកកម្ពស់ការយល់ដឹងនិងការចូលរួមពីសាធារណជនក្នុងការថែរក្សាការពារបេតិកភណ្ឌវប្បធម៌ជាតិទាំងរូបិយនិងអរូបិយលើកស្ទួយតម្លៃវប្បធម៌ជាតិដោយបន្តលើកកម្ពស់ការយល់ដឹងការយកចិត្តទុកដាក់និងការចូលរួមរបស់មហាជនបន្តពង្រឹងនិងពង្រីកវិសាលភាពនៃការផ្សព្វផ្សាយវប្បធម៌ជាតិឲ្យកាន់តែទូលំទូលាយតាមរយៈការសម្ដែងការរៀបចំមហោស្រពនិងការតាំងពិព័រណ៍ពង្រឹងនិងពង្រីកតួនាទីរបស់សារមន្ទីរក៏ដូចជាទីតាំងវប្បធម៌ផ្សេងៗបង្កើនការជួយទ្រទ្រង់ដល់សិល្បករផលិតករអង្គការសមាគមនិងសហគ្រិនដែលប្រកបអាជីពក្នុងវិស័យវប្បធម៌ជំរុញការពង្រីកទីផ្សារផលិតផលវប្បធម៌និងទីផ្សារការងារក្នុងវិស័យវប្បធម៌និងសិល្បៈលើកទឹកចិត្តនិងជំរុញការច្នៃប្រឌិតបង្កើតស្នាដៃថ្មីនិងជំរុញការផ្សព្វផ្សាយផលិតផលវប្បធម៌កម្ពុជា 2. ការអភិរក្សនិងការអភិវឌ្ឍវិស័យសាសនាគោរពសេរីភាពខាងជំនឿនិងការប្រណិប័តខាងផ្លូវសាសនាលើកស្ទួយព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនិងគាំទ្រការគោរពប្រតិបត្តិសាសនាផ្សេងៗទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាពង្រឹងសុខដុមនីយកម្មរវាងគ្រប់សាសនាជាតិសាសន៍នៅក្នុងព្រះរាជាណាចក្រកម្ពុជាបន្តពង្រឹងពង្រីកការអប់រំពុទ្ធិកសិក្សាពីកម្រិតបឋមសិក្សាដល់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាថែរក្សាមរតកប្រពៃណីនិងទំនៀមទម្លាប់ក្នុងវិស័យពុទ្ធចក្របណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យសាសនាបណ្ដុះបណ្ដាលធនធានព្រះសង្ឃប្រកបដោយចំណេះដឹងជំនាញនិងគុណធម៌ប្រកាន់ក្រឹតវិន័យបានខ្ជាប់ខ្ជួនតាមពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតការកសាងសមត្ថភាពនិងការអភិវឌ្ឍធនធានមនុស្ស 1. ការអភិវឌ្ឍវិស័យអប់រំវិទ្យាសាស្ត្របច្ចេកទេសនិងបណ្ដុះបណ្ដាលមុខជំនាញវិជ្ជាជីវៈបន្តជំរុញការអភិវឌ្ឍធនធានមនុស្សលើគ្រប់វិស័យប្រកបដោយគុណភាពបង្កើនគុណភាពអប់រំនិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីឆ្លើយតបទៅនឹងទីផ្សារការងារបន្តអនុវត្តគោលនយោបាយជាតិស្ដីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយផ្ដោតជាពិសេសលើការអភិវឌ្ឍកម្លាំងពលកម្មប្រកបដោយចំណេះដឹងនិងជំនាញបន្តពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយជំរុញការអនុវត្តកម្មវិធីបណ្ដុះបណ្ដាលផ្អែកលើសមត្ថភាពនិងវិធីសាស្ត្របង្រៀនតាមបរិបទបដិវត្តឧស្សាហកម្មទី4បន្តការកែតម្រង់វិស័យអប់រំដោយផ្ដោតលើអាទិភាព8ចំណុចរួមមាន 1. កម្មវិធីកែតម្រង់សាលារៀន 2. ការអភិវឌ្ឍគ្រូបង្រៀន 3. ការអប់រំ Digital 4. ការអប់រំវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា 5. ការលើកកម្ពស់សុខភាពសិក្សា 6. ការអភិវឌ្ឍយុវជន 7. ការបង្កើនមជ្ឈមណ្ឌលឧត្តមភាពនៅគ្រឹះស្ថានឧត្តមសិក្សានិង 8. ការកសាងប្រព័ន្ធនិងអភិវឌ្ឍសមត្ថភាពបន្តជំរុញការបង្កើនថ្នាក់មត្តេយ្យសិក្សាគ្រប់រូបភាពពង្រីកសាលាបឋមសិក្សាឲ្យបានដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យនៅលើមូលដ្ឋានសាលាបឋមសិក្សាដែលមានសក្តានុពលឲ្យបានដល់គ្រប់ឃុំបង្កើនចំនួនវិទ្យាល័យនៅតាមស្រុកនីមួយៗពង្រឹងការគ្រប់គ្រងវិទ្យាល័យធនធានពង្រីកចំនួនសាលាជំនាន់ថ្មីនៅគ្រប់កម្រិតពង្រឹងការគ្រប់គ្រងមជ្ឈមណ្ឌលសិក្សាសហគមន៍និងបង្កើតមជ្ឈមណ្ឌលសិក្សាពេញមួយជីវិតលើកកម្ពស់តម្លៃវិជ្ជាជីវៈនិងកិត្តិយសគ្រូបង្រៀនតាមរយៈការធ្វើកំណែទម្រង់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូការបង្កើនបៀវត្សជូនគ្រូបង្រៀនដើម្បីកែលម្អលក្ខខណ្ឌការងារនិងការរស់នៅការអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំ 2. ការលើកកម្ពស់សុខភាពប្រជាជនពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនដោយបន្តអភិវឌ្ឍវិស័យសុខាភិបាលសម្ដៅធានាឲ្យប្រជាពលរដ្ឋគ្រប់រូបរស់នៅប្រកបដោយសុវត្ថិភាពនិងសុខភាពល្អបន្តជំរុញការអនុវត្តផែនការយុទ្ធសាស្ត្រសុខាភិបាលតាមរយៈការពង្រឹងការគ្រប់គ្រងប្រព័ន្ធសុខាភិបាលជាពិសេសការលើកកម្ពស់ការផ្តល់សេវាថែទាំសុខភាពមានគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជននៅទូទាំងប្រទេសពង្រឹងភាពធន់ប្រព័ន្ធសន្តិសុខសុខភាព
ដោយផ្ដោតជាចម្បងលើការពង្រឹងសមត្ថភាពប្រព័ន្ធសុខាភិបាលក្នុងការត្រៀមលក្ខណៈគ្រប់ជ្រុងជ្រោយដើម្បីឆ្លើយតបទាន់ពេលប្រកបដោយប្រសិទ្ធភាពទៅនឹងការផ្ទុះរាតត្បាតឡើងវិញនៃជំងឺ COVID-19 ឬការលេចឡើងនៃជំងឺឆ្លងកាចសាហាវផ្សេងៗនិងគ្រោះអាសន្នឬការគំរាមកំហែងសុខភាពសាធារណៈលើកកម្ពស់ទំនើបភាវូបនីយកម្មប្រព័ន្ធផ្តល់សេវាថែទាំសុខភាពកសាងភាពជាដៃគូរវាងផ្នែកសាធារណៈនិងឯកជនក្នុងការលើកកម្ពស់សេវាបង្ការព្យាបាលនិងថែទាំសុខភាពដោយផ្ដោតលើការផ្ដល់សេវាសុខាភិបាលការអភិវឌ្ឍសមត្ថភាពធនធានមនុស្សសុខាភិបាលនិងការប្រើប្រាស់បច្ចេកវិទ្យា Digital និងបច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍ក្នុងវិស័យសុខាភិបាល 3. ការពង្រឹងប្រព័ន្ធស្បៀងពង្រឹងប្រព័ន្ធស្បៀងដែលផ្ដល់សន្តិសុខស្បៀងនិងអាហារូបត្ថម្ភសម្រាប់ប្រជាជនគ្រប់រូបព្រមទាំងគិតគូរពីចីរភាពសេដ្ឋកិច្ចជីវភាពសង្គមនិងចីរភាពបរិស្ថានដើម្បីសម្រេចគោលដៅនេះគោលនយោបាយសំខាន់ៗរួមមានបន្តលើកកម្ពស់របបអាហារសុខភាពបន្តពង្រឹងភាពធន់លើមុខរបរចិញ្ចឹមជីវិតនិងភាពធន់ក្នុងប្រព័ន្ធស្បៀងដើម្បីឆ្លើយតបទៅនឹងវិបត្តិនិងបញ្ហានានាដែលអាចកើតឡើងជាយថាហេតុបន្តពង្រឹងអភិបាលកិច្ចដើម្បីធ្វើឲ្យប្រព័ន្ធស្បៀងកាន់តែមានបរិយាបន្នតាមរយៈការបន្តរៀបចំកិច្ចសន្ទនាការសម្របសម្រួលនិងកិច្ចសហប្រតិបត្តិការជាមួយគ្រប់តួអង្គពាក់ព័ន្ធក្នុងប្រទេសតំបន់និងពិភពលោកសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងគោលនយោបាយស្ដីពីការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទការជំរុញពាណិជ្ជកម្មការគ្រប់គ្រងដីធ្លីការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថាននិងការអភិវឌ្ឍទេសចរណ៍ការអភិវឌ្ឍវិស័យកសិកម្មគណបក្សប្រជាជនកម្ពុជាបន្តធ្វើទំនើបកម្មក្នុងវិស័យកសិកម្មបង្កើនផលិតភាពធ្វើពិពិធកម្មអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រក្នុងខ្សែច្រវាក់តម្លៃកសិកម្មលើកកម្ពស់សុវត្ថិភាពផលិតផលកសិកម្មនិងបង្កើនការនាំចេញដោយអនុវត្តឲ្យមានប្រសិទ្ធភាពគោលនយោបាយជាតិអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2022-2030បន្តពង្រឹងសមត្ថភាពផលិតដល់កសិករនិងសហគមន៍កសិកម្មពង្រឹងខ្សែច្រវាក់ផ្គត់ផ្គង់សម្រាប់ការកែច្នៃផលិតផលកសិកម្មបង្កើនសមត្ថភាពកែច្នៃផលិតផលកសិកម្មតាមរយៈការអនុវត្តយន្តការផលិតកម្មកសិកម្មអនុវត្តផែនការការងារបច្ចេកទេសសម្ដៅធានាឲ្យមានអាហារដែលមានសុវត្ថិភាពនិងមានអាហារូបត្ថម្ភគ្រប់គ្រាន់ពង្រឹងប្រព័ន្ធស្បៀងអាហារតាមរយៈការធ្វើទំនើបកម្មផលិតកម្មស្បៀងអាហារដើម្បីលើកកម្ពស់សន្តិសុខស្បៀងនិងអនុវត្តផែនទីបង្ហាញផ្លូវស្តីពីប្រព័ន្ធស្បៀងសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនៅកម្ពុជាឆ្នាំ2030គណបក្សប្រជាជនកម្ពុជាដាក់ចេញនូវគោលនយោបាយបន្តគាំទ្រការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារនិងពាណិជ្ជកម្មបង្កើនការផ្គត់ផ្គង់សាច់លើកកម្ពស់សុខភាពសត្វនិងសុខុមាលភាពសាធារណៈពង្រឹងភាពជាដៃគូជាមួយសហគមន៍ចិញ្ចឹមសត្វពង្រឹងការអនុវត្តច្បាប់ស្តីពីសុខភាពសត្វនិងផលិតកម្មសត្វព្រមទាំងពង្រីកសេវាកម្មព័ត៌មានទីផ្សារកសិកម្មបែប Digital ឲ្យបានទូលំទូលាយដល់កសិករគណបក្សប្រជាជនកម្ពុជាបន្តបង្កើនការគ្រប់គ្រងធនធានព្រៃឈើដោយខិតខំជំរុញការគ្រប់គ្រងនិងអភិវឌ្ឍព្រៃឈើនិងសត្វព្រៃការបង្កើនប្រសិទ្ធភាពការអភិវឌ្ឍព្រៃឈើសហគមន៍ការអនុវត្តប្រព័ន្ធកសិរុក្ខាកម្មការលើកកម្ពស់ការគ្រប់គ្រងជីវៈចម្រុះនិងការជំរុញការដាំឈើឡើងវិញជាពិសេសប្រភេទពូជឈើដែលមានតម្លៃសេដ្ឋកិច្ចបន្តការចុះបញ្ជីដីព្រៃឈើនិងដីព្រៃសហគមន៍ព្រៃឈើបង្កើនការពិនិត្យតាមដានការអនុវត្តសម្បទានដីសេដ្ឋកិច្ចនិងពង្រឹងការអនុវត្តច្បាប់ស្តីពីព្រៃឈើឲ្យមានប្រសិទ្ធភាពខ្ពស់
បន្តអនុវត្តផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យជលផលពង្រឹងការគ្រប់គ្រងនិងការអភិវឌ្ឍសហគមន៍នេសាទបង្កើនការស្រាវជ្រាវនិងផ្សព្វផ្សាយបច្ចេកទេសវារីវប្បកម្មកែលម្អពូជត្រីនិងអភិរក្សពូជត្រីដែលមានតម្លៃសេដ្ឋកិច្ចខ្ពស់ជំរុញការអភិវឌ្ឍសមត្ថភាពនិងបច្ចេកវិទ្យាកែលម្អគុណភាពផលិតផលជលផលជំរុញវារីវប្បកម្មនិងចងក្រងបណ្ដុំវារីវប្បករដោយអនុវត្តនូវយន្តការផលិតកម្មវារីវប្បកម្មតាមកិច្ចសន្យានិងបន្តពង្រឹងការអនុវត្តច្បាប់ស្តីពីជលផលឲ្យមានប្រសិទ្ធភាពខ្ពស់បន្តលើកកម្ពស់គុណភាពនៃការអប់រំកសិកម្មតាមរយៈការអនុវត្តផែនការឆ្នាំ2030ពិសេសបណ្ដុះបណ្ដាលកសិករវ័យក្មេងជាមួយនឹងបច្ចេកវិទ្យាកសិកម្មថ្មីៗនិង Digital ដោយផ្សារភ្ជាប់រវាងការស្រាវជ្រាវនិងការផ្សព្វផ្សាយតាមមុខជំនាញនីមួយៗឲ្យបានល្អប្រសើរពង្រីកបរិយាកាសគាំទ្រដល់អ្នកផលិតអ្នកកែច្នៃនិងអ្នកនាំចេញព្រមទាំងពង្រឹងកិច្ចសហប្រតិបត្តិការជាមួយគ្រប់ដៃគូពាក់ព័ន្ធទាំងអស់តាមអភិក្រមរដ្ឋឯកជនដៃគូអភិវឌ្ឍនិងសហគមន៍ដើម្បីជំរុញការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទគណៈបកប្រជាជនកម្ពុជាបន្តគោលនយោបាយជំរុញការអភិវឌ្ឍជនបទទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមគិច្ចដើម្បីលើកកម្ពស់គុណភាពនៃជីវិតរបស់ប្រជាជននិងប្រែក្លាយជនបទឲ្យទៅជាតំបន់ដែលមានភាពរីកចម្រើនជឿនលឿននិងស៊ីវិល័យស័ក្តិសមជាជនបទនៃប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050បន្តកែលម្អលក្ខខណ្ឌនៃការរស់នៅរបស់សហគមន៍ជនបទតាមរយៈការលើកកម្ពស់ការផ្តល់សេវាសង្គមនានាជាអាចសេវាអប់រំសេវាសុខាភិបាលសេវាទឹកស្អាតអនាម័យទូរគមនាគមន៍ជាដើមពង្រឹងកិច្ចសហប្រតិបត្តិការសម្របសម្រួលនិងគៀកោធនធានដើម្បីពង្រីកវិសាលភាពនៃការផ្តល់សេវាផ្គត់ផ្គង់ទឹកស្អាតនិងលើកកម្ពស់អនាម័យជនបទឲ្យកាន់តែខ្លាំងក្លានិងមានប្រសិទ្ធភាពថែមទៀតដោយបន្តជំរុញការអនុវត្តផែនការសកម្មភាពផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យជនបទឲ្យបានសម្រេចអត្រាគ្របដណ្ដប់ 90% នៅឆ្នាំ2023និង 100% នៅឆ្នាំ2030បន្តជំរុញការលើកកម្ពស់ជីវភាពប្រជាជននៅជនបទតាមរយៈការស្ដារការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ដឹកជញ្ជូននៅជនបទលើកកម្រិតផ្លូវជនបទពីផ្លូវក្រាលគ្រោះក្រហមទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងសម្ដេចធានាបានការប្រើប្រាស់យូរអង្វែងការផ្សារភ្ជាប់សកម្មភាពធុរកិច្ចផ្សេងៗរវាងតំបន់ជនបទនិងទីប្រជុំជនបន្តយកចិត្តទុកដាក់លើការថែទាំជួសជុលផ្លូវជនបទជាប្រចាំពង្រឹងការងារតាមដានត្រួតពិនិត្យនិងវិយតម្លៃការអនុវត្តគម្រោងការរៀបចំចងក្រងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធការគ្រប់គ្រងដីចំណីផ្លូវនិងសកម្មភាពពិពិធកម្មសកម្មភាពសេដ្ឋកិច្ចជនបទដើម្បីបង្កើនប្រាក់ចំណូលប្រចាំថ្ងៃតាមគ្រួសារនីមួយៗនៅសហគមន៍ជនបទឲ្យមានជីវភាពសមរម្យដោយជំរុញការងារដាំដុះដំណាំការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារសិប្បកម្មសេវាកម្មខ្នាតតូចការប្រកបរបរអាជីវកម្មសហគ្រាសខ្នាតគ្រួសារការសាងសង់ផ្សារជនបទជាដើមបន្តអភិវឌ្ឍតំបន់ដែលមានជនជាតិដើមភាគតិចរស់នៅឲ្យរីកចម្រើនទាំងខាងសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ធានាសិទ្ធិទទួលបានការការពារដោយច្បាប់និងវិធានការសង្គមនានាដែលឆ្លើយតបទៅនឹងតម្រូវការចាំបាច់ជាមូលដ្ឋានសម្រាប់ការរស់នៅប្រកបដោយភាពថ្លៃថ្នូរព្រមទាំងការគោរពចំពោះទំនៀមទម្លាប់ប្រពៃណីភាសាជំនឿនិងជនជាតិដើមភាគតិចការជំរុញពាណិជ្ជកម្មគណៈបកប្រជាជនកម្ពុជាមានគោលនយោបាយបន្តពង្រឹងការគ្រប់គ្រងទីផ្សារនិងការពារផលប្រយោជន៍អ្នកផលិតនិងអ្នកប្រើប្រាស់តាមរយៈការជំរុញបង្កើតទីផ្សារនៅមូលដ្ឋានសម្រាប់អាជីវករសហគ្រិននិងកសិករខ្នាតតូចនិងអភិវឌ្ឍខ្សែច្រវាក់តម្លៃនិងផ្គត់ផ្គង់ដើម្បីផ្សារភ្ជាប់រវាងអ្នកដាំដុះអ្នកផលិតអ្នកកែច្នៃអ្នកប្រមូលទិញនិងអ្នកនាំចេញជាពិសេសបន្តកែលម្អនិងតភ្ជាប់ប្រព័ន្ធចុះបញ្ជីពាណិជ្ជកម្មនិងការផ្ដល់លិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណនានាតាមរយៈប្រព័ន្ធថ្នាលបច្ចេកវិទ្យាព័ត៌មានរបស់រាជរដ្ឋាភិបាលរៀបចំយុទ្ធសាស្ត្រជំរុញការប្រើប្រាស់ផលិតផលខ្មែរនៅក្នុងទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិតាមរយៈការរៀបចំពិព័រណ៍ក្នុងស្រុកនិងអន្តរជាតិនានាព្រមទាំងជួយដល់វិស័យឯកជនឲ្យបង្កើតសភាពពាណិជ្ជកម្មនៅតាមរាជធានីខេត្ត
បន្តនឹងពង្រឹងយន្តការតាមដានថ្លៃទំនិញនិងតុល្យភាពនៃការផ្គត់ផ្គង់និងតម្រូវការទីផ្សារលើបណ្ដាទំនិញជាយុទ្ធសាស្ត្រដូចជាស្រូវអង្ករប្រេងឥន្ធនៈនិងបណ្ដាមុខទំនិញផ្សេងទៀតដោយចាត់វិធានការលើបាតុភិបស្តុកទំនិញលក់ដំឡើងថ្លៃដែលនាំឲ្យប៉ះពាល់ដល់ជីវភាពប្រជាជនរៀបចំផែនការចូលរួមអនុវត្តគោលនយោបាយសេដ្ឋកិច្ច Digital តាមរយៈការជំរុញលើកទឹកចិត្តការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកដោយបង្កើតនូវចំណងទាក់ទងរវាងទីផ្សារធំៗជាមួយនឹងសហគ្រាសធុនតូចនិងមធ្យមក្នុងស្រុកនិងការអនុវត្តកិច្ចសម្រួលពាណិជ្ជកម្មតាមក្របខ័ណ្ឌច្បាប់ ពង្រឹងសមត្ថភាពកម្ពុជាសម្រាប់ការធ្វើសមាហរណកម្មសេដ្ឋកិច្ចក្នុងក្របខ័ណ្ឌអាស៊ានជាមួយដៃគូពាណិជ្ជកម្មរបស់អាស៊ាននិងក្នុងក្របខ័ណ្ឌអន្តរជាតិព្រមទាំងបន្តសម្របសម្រួលសហការលើការងារជំរុញពាណិជ្ជកម្មតាមព្រំដែនជាមួយប្រទេសជិតខាងនិងដៃគូពាណិជ្ជកម្មផ្សេងទៀតសម្ដៅធានាបាននូវតុល្យភាពជញ្ជីងពាណិជ្ជកម្មតាមរយៈការអនុវត្តផែនការមេនិងផែនការសកម្មភាពសាងសង់ផ្សារតាមព្រំដែននៅតាមបណ្ដាខេត្តនិងការរៀបចំផ្សារលក់ទំនិញតាមអនឡាញសម្ដៅជួយទ្រទ្រង់ការផលិតនិងការលក់ទំនិញ បន្តស្រាវជ្រាវនិងចុះបញ្ជីម៉ាកសម្គាល់ភូមិសាស្ត្រនិងម៉ាកសមូហភាពឲ្យបានកាន់តែច្រើនសម្ដៅលើកស្ទួយគុណភាពនិងការផ្គត់ផ្គង់ផលិតផលរបស់កម្ពុជាទៅកាន់ទីផ្សារក្នុងស្រុកនិងក្រៅប្រទេសនិងកាត់បន្ថយការនាំចូល បន្តអភិវឌ្ឍវិស័យពាណិជ្ជកម្មនៅថ្នាក់ក្រោមជាតិដោយបន្តអនុវត្តចលនាភូមិមួយផលិតផលមួយឲ្យបានទូលំទូលាយនិងមានប្រសិទ្ធភាពតាមរយៈជំរុញឲ្យប្រជាជនផលិតស្របតាមលក្ខខណ្ឌភូមិសាស្ត្រនិងលក្ខខណ្ឌទីផ្សារក្នុងប្រទេសនិងក្រៅប្រទេសផលិតឲ្យបានច្រើនមានគុណភាពល្អនិងបានថ្លៃខ្ពស់និងប្រើប្រាស់គំនិតច្នៃប្រឌិតនិងទេពកោសល្យរបស់ប្រជាជនតាមមូលដ្ឋាន ការគ្រប់គ្រងដីធ្លីនិងសំណង់គណៈបកប្រជាជនកម្ពុជាបន្តអនុវត្តការកែតម្រង់ឲ្យកាន់តែសកម្មនិងស៊ីជម្រៅលើវិស័យដីធ្លីតាមរយៈការពង្រឹងការគ្រប់គ្រងដីធ្លីដោយជំរុញបញ្ចប់ការចុះបញ្ជីដីលើកដំបូងជំរុញការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចនិងជំរុញការចុះបញ្ជីបន្តដីគ្រប់ប្រភេទព្រមទាំងផ្ដល់កម្មសិទ្ធិជូនអ្នកកាន់កាប់ដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់តាមលក្ខខណ្ឌ ដាក់ចេញនៅវិធានការទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តពិនិត្យធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋជាពិសេសនៅតំបន់ 3 និងតំបន់ 2 នៃបឹងទន្លេសាបដែលជាមូលដ្ឋានចាស់បុរាណរបស់ប្រជាជននិងជំរុញការពង្រឹងគ្រប់យន្តការដោះស្រាយវិវាទដីធ្លីដើម្បីផ្ដល់ភាពសុខដុមរមនាក្នុងសង្គម បន្តអនុវត្តកម្មវិធីសម្បទានដីសង្គមគិច្ចដើម្បីចែកដីជូនប្រជាពលរដ្ឋស៊ីវិលក្រីក្រនិងឬផ្ទះជូនកងកម្លាំងកំពុងឈរជើងតាមព្រំដែននិងជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារតែក្រីក្រនិងខ្វះដីប្រកបដោយតម្លាភាពនិងសមធម៌ បន្តពង្រឹងការកសាងផែនការរៀបចំដែនដីប្លង់គោលប្រើប្រាស់ដីនិងផែនការប្រើប្រាស់ដីជាពិសេសនៅតាមតំបន់អាទិភាពដើម្បីធានាការអភិវឌ្ឍប្រកបដោយចីរភាពបន្តកសាងនិងគ្រប់គ្រងស្ថានីយ៍វាស់វែងអចិន្ត្រៃយ៍ក៏ដូចជាការដាក់ឲ្យដំណើរការប្រព័ន្ធគ្រប់គ្រងព័ត៌មាននិងទិន្នន័យសូរិយោដីទិន្នន័យរៀបចំដែនដីនិងនគរូបនីយកម្មទិន្នន័យសំណង់និងលំនៅឋានទូទាំងប្រទេសប្រកបដោយប្រសិទ្ធភាពក្នុងបរិការនៃបច្ចេកវិទ្យា Digital បន្តពង្រឹងការអភិវឌ្ឍវិស័យសំណង់អនុលោមទៅតាមច្បាប់ស្តីពីសំណង់និងបទដ្ឋានគតិយុត្តនគរូបនីយកម្មនិងបច្ចេកទេសដើម្បីធានាបានគុណភាពសន្តិសុខសុវត្ថិភាពសោភ័ណភាពសណ្ដាប់ធ្នាប់សាធារណៈនិងបរិស្ថានព្រមទាំងចាត់វិធានការទប់ស្កាត់ការសាងសង់លើដីចំណីសាធារណៈ ជំរុញការកសាងលំនៅឋានតម្លៃសមរម្យសម្រាប់ជួលនិងលក់ជូនប្រជាពលរដ្ឋដែលមានប្រាក់ចំណូលមធ្យមចំណូលទាបនិងជនងាយរងគ្រោះស្របតាមគោលនយោបាយជាតិស្តីពីលំនៅឋាននិងគោលនយោបាយស្តីពីការលើកទឹកចិត្តការបង្កើតកម្មវិធីជាតិសម្រាប់ការអភិវឌ្ឍលំនៅឋានតម្លៃសមរម្យការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថាន
គណៈបកប្រជាជនកម្ពុជាបន្តដាក់ចេញនូវគោលនយោបាយកាត់បន្ថយការបំពុលបរិស្ថានពង្រឹងការគ្រប់គ្រងសំណល់ទីប្រជុំជនផ្លាស្ទិកនិងសំណល់គ្រោះថ្នាក់ការត្រួតពិនិត្យការបំពុលទឹកខ្យល់និងសំឡេងព្រមទាំងបន្តជំរុញថាមពលស្អាតប្រសិទ្ធភាពថាមពលការអនុវត្តកសិកម្មឆ្លាតធន់នឹងអាកាសធាតុការដឹកជញ្ជូនបៃតងដំណើរការឧស្សាហកម្មស្អាតការអនុវត្តសេដ្ឋកិច្ចចក្រាយន្តការវិយតម្លៃហេតុប៉ះពាល់បរិស្ថានវិញ្ញាបនកម្មបៃតងនិងការប្រតិបត្តិមេត្រីភាពបរិស្ថានពង្រឹងការគ្រប់គ្រងតំបន់ការពារធម្មជាតិការអភិរក្សជីវៈចម្រុះនិងការប្រើប្រាស់ធនធានធម្មជាតិប្រកបដោយចីរភាពដោយបន្តចុះបញ្ជីដីរដ្ឋបោះបង្គោលព្រំពង្រឹងការអនុវត្តច្បាប់ស្ដារទីជម្រកនិងពូជសត្វព្រៃនិងអភិរក្សប្រព័ន្ធការពារធម្មជាតិដើម្បីធានាមុខងារសេវាកម្មអេកូឡូស៊ីក៏ដូចជាបន្តលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងពិពិធកម្មមូលដ្ឋានសេដ្ឋកិច្ចនៃសហគមន៍តំបន់ការពារធម្មជាតិតាមរយៈការអនុវត្តគោលនយោបាយរដ្ឋការលើកទឹកចិត្តដល់វិនិយោគឯកជនការដាំដំណាំចម្រុះដំណាំសេដ្ឋកិច្ចនិងឈើឧស្សាហកម្មនិងការចិញ្ចឹមសត្វដែលមានភាពធន់នឹងអាកាសធាតុបន្តលើកកម្ពស់ការផ្សព្វផ្សាយអំពីបរិស្ថាននិងការប្រែប្រួលអាកាសធាតុដោយបង្កើនមធ្យោបាយផ្សព្វផ្សាយអ្នកវានុវត្តន៍និងជំរុញការចូលរួមពីដៃគូដើម្បីលើកកម្ពស់ការយល់ដឹងនិងការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋចំពោះបរិស្ថានព្រមទាំងរឹតចំណងជិតស្និទ្ធរវាងមនុស្សនិងធម្មជាតិតាមរយៈការជំរុញស្មារតីកម្ពុជាមាតុភូមិខ្ញុំនិងទេសចរផ្សារភ្ជាប់ជាមួយធម្មជាតិនិងទឹកដីលើកកម្ពស់ការទូតបៃតងដោយបន្តចូលរួមជាមួយសហគមន៍ប្រជាជាតិក្នុងការអនុវត្តកាតព្វកិច្ចអន្តរជាតិពាក់ព័ន្ធនឹងបរិស្ថានរួមចំណែកដោះស្រាយបញ្ហាបរិស្ថានសកលនិងជំរុញរបៀបវារៈបៃតងការប្រែប្រួលអាកាសធាតុអព្យាក្រឹតកាបូនទីផ្សារកាបូននិងហិរញ្ញប្បទានអាកាសធាតុសម្ដៅលើកស្ទួយកិត្យានុភាពរបស់កម្ពុជាលើឆាកអន្តរជាតិនិងទាញយកឧត្តមប្រយោជន៍ជូនជាតិមាតុភូមិការអភិវឌ្ឍទេសចរគណៈបកប្រជាជនកម្ពុជាបន្តគោលនយោបាយជំរុញវិស័យទេសចរកម្ពុជាជាទេសចរវប្បធម៌និងធម្មជាតិដែលត្រូវបានចាត់ទុកជាមាសបៃតងការអភិវឌ្ឍទេសចរគឺជាការរួមចំណែកអភិវឌ្ឍសង្គមសេដ្ឋកិច្ចផ្ដល់ឱកាសការងារប្រាក់ចំណូលនិងលើកកម្ពស់ជីវភាពរបស់ប្រជាជនបន្តអនុវត្តគោលនយោបាយផែនការយុទ្ធសាស្ត្រសំខាន់ៗដើម្បីជំរុញការលើកកម្ពស់ប្រកបដោយប្រសិទ្ធភាពក្នុងការគ្រប់គ្រងនិងការអភិវឌ្ឍទេសចរស្របតាមចក្ខុវិស័យឆ្ពោះទៅគោលដៅអនាគតនៃទេសចរកម្ពុជាស្អាតបៃតងនិងចីរភាពដើម្បីទាក់ទាញទេសចរអន្តរជាតិប្រមាណ8លាននាក់និងទេសចរផ្ទៃក្នុងប្រមាណ16លាននាក់នៅឆ្នាំ2028បន្តជំរុញការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រវិស័យទេសចរដូចជាផ្លូវទឹកស្អាតអគ្គិសនីព្រលានយន្តហោះកំពង់ផែប្រព័ន្ធទូរគមនាគមន៍និងមូលដ្ឋានសម្បទាសេវាកម្មគាំទ្រផ្សេងទៀតឲ្យបានល្អប្រសើរសម្ដៅបង្កើនការទាញជាអតិបរមានៃវិស័យទេសចរនិងពង្រីកការងារថ្មីដើម្បីជំរុញឧត្តមភាពប្រកួតប្រជែងទេសចរដែលជាទេសចរដ៏ទាក់ទាញប្រកបដោយសុវត្ថិភាពនិងផាសុកភាពជំរុញការអភិវឌ្ឍផលិតផលនិងសេវាកម្មទេសចរប្រកបដោយអ្នកវិនិយោគនិងភាពច្នៃប្រឌិតជាពិសេសការពង្រឹងគុណភាពសេវាកម្មទេសចរក៏ដូចជាការសម្រួលការធ្វើដំណើរនិងដឹកជញ្ជូនទេសចរប្រកបដោយសុវត្ថិភាពតាមរយៈការពង្រឹងសមត្ថភាពសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរការប្រើប្រាស់បច្ចេកវិទ្យាថ្មីការលើកកម្ពស់ប្រសិទ្ធភាពអភិបាលកិច្ចនិងការអភិវឌ្ឍធនធានមនុស្សបង្កើនការអនុវត្តវិធានសុវត្ថិភាពទេសចរផែនទីចង្អុលផ្លូវផែនការយុទ្ធសាស្ត្រគោលការណ៍ណែនាំនិងយន្តការនានាប្រកបដោយប្រសិទ្ធភាពបន្តជំរុញសកម្មភាពទេសចរផ្ទៃក្នុងនិងលំហូរទេសចរអន្តរជាតិក្នុងការទស្សនាកម្ពុជាស្របនឹងការអប់រំលើកទឹកចិត្តប្រជាជនឲ្យចូលរួមកិច្ចអភិវឌ្ឍទេសចរប្រកបដោយភាពទាក់ទាញបន្តពង្រឹងនិងពង្រីកការអភិវឌ្ឍទេសចរនៅតាមគោលដៅនានាដូចជាសហគមន៍ទេសចរអេកូទេសចរនិងកសិទេសចរក្រោមកិច្ចសហការជាមួយអន្តរស្ថាប័ននិងភាគីពាក់ព័ន្ធឲ្យបានល្អប្រសើរសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោត
ណបកប្រជាជនកម្ពុជាដ៏រុងរឿងការជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចឲ្យមានការរីកចម្រើនប្រកបដោយចីរភាពសមធម៌និងបរិយាបន្នការគ្រប់គ្រងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈ 1. ការបន្តធានាស្ថិរភាពសេដ្ឋកិច្ចនិងជំរុញកំណើនសេដ្ឋកិច្ចខ្ពស់ដើម្បីរក្សានិងពង្រីកបានសមិទ្ធផលធំៗបន្តទៀតនិងសម្ដៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2030ជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់គណៈបកប្រជាជនកម្ពុជានឹងបន្តធានាស្ថិរភាពនិងជំរុញកំណើនសេដ្ឋកិច្ចខ្ពស់ទន្ទឹមនឹងការជំរុញពង្រឹងការកសាងភាពធន់នៃសេដ្ឋកិច្ចនិងសង្គមឲ្យកាន់តែរឹងមាំនិងមានភាពឆ្លើយតបខ្ពស់ដោយផ្អែកលើបវចនាកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចីរភាពតាមរយៈគោលនយោបាយជាអាទិភាពដូចខាងក្រោមបន្តពង្រឹងយន្តការគ្រប់គ្រងហានិភ័យនិងវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងកិច្ចអន្តរាគមន៍ក្នុងសេដ្ឋកិច្ចនិងពង្រឹងគោលនយោបាយរូបិយវត្ថុបន្តពង្រឹងប្រព័ន្ធហិរញ្ញវត្ថុឯកជនឬវិស័យហិរញ្ញវត្ថុនិងពង្រឹងការគ្រប់គ្រងវិស័យហិរញ្ញវត្ថុមិនមែនធនាគារបន្តអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធបច្ចេកវិទ្យាហិរញ្ញវត្ថុបន្តជំរុញការធ្វើពិពិធកម្មសេដ្ឋកិច្ចតាមរយៈការពង្រឹងក្បាលម៉ាស៊ីនកំណើនដែលមានស្រាប់និងជំរុញការអនុវត្តគោលនយោបាយសំខាន់បន្តគាំទ្រការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមរួមទាំងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងជំរុញជាជនក្នុងន័យនេះគណៈជាយន្តការនិងឧបករណ៍ហិរញ្ញប្បទានពង្រឹងការកែតម្រង់ការគ្រប់គ្រងការងារអធិការកិច្ចហិរញ្ញវត្ថុនិងសវនកម្ម 3. ការបង្កើនបរិយាបន្ននៃកំណើនសេដ្ឋកិច្ចជាមួយនឹងកំណើនសេដ្ឋកិច្ចខ្ពស់កម្ពុជាត្រូវបង្កើនលំហបរិយាបន្នដល់គ្រប់តួអង្គជាពិសេសប្រជាជនក្រីក្រជួបការលំបាកនិងងាយរងគ្រោះត្រូវទទួលបានឱកាសនិងលទ្ធភាពចូលរួមនិងទទួលផលពីកំណើនដើម្បីទទួលបានការគាំពៀនិងការការពារខ្លួនក្នុងន័យនេះគោលនយោបាយជាអាទិភាពរួមមានបន្តដាក់ចេញកញ្ចប់វិធានការអន្តរាគមន៍សង្គមសេដ្ឋកិច្ចដោយយកមនុស្សជាអាទិភាពទី1ដើម្បីដោះស្រាយផលប៉ះពាល់ផ្សេងៗបន្តអភិវឌ្ឍនិងពង្រឹងប្រព័ន្ធសុខាភិបាលនិងពង្រីកប្រព័ន្ធគាំពារសង្គមទាំងគុណភាពនិងវិសាលភាពបន្តកែលម្អប្រព័ន្ធស្បៀងបម្រុងកម្ពុជាឲ្យមានលទ្ធភាពកាន់តែច្រើននិងអនុវត្តរហ័សទាន់ចិត្តបន្តអនុវត្តគោលនយោបាយមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារនិងផ្ដល់ការលើកទឹកចិត្តផ្នែកពន្ធចំពោះការដាំដុះការប្រមូលទិញនិងការផលិតអង្ករដើម្បីនាំចេញបន្តកាត់បន្ថយចំណាយនៃការរស់នៅរបស់ប្រជាជនតាមរយៈយន្តការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកភ្លើងសម្រាប់ប្រជាជនទូទៅជាពិសេសអ្នកដែលរស់នៅទីជនបទបន្តអនុវត្តការមិនយកកម្រៃសេវាលើការធ្វើអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសៀវភៅស្នាក់នៅសេវាអត្រានុកូលដ្ឋានបន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តអនុវត្តគោលនយោបាយលើកលែងពន្ធប្រថាប់ត្រាលើការផ្ទេរអចលនទ្រព្យនៅក្នុងរង្វង់ញាតិស្របតាមបទបញ្ញត្តិបន្តដំឡើងបៀវត្សជូនមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធរួមទាំងដំឡើងកម្រិតអបបរមានៃប្រាក់ឈ្នួលកម្មករដែលជាប់ពន្ធលើបៀវត្សក្នុងកម្រិតសមស្របបន្តអនុវត្តគោលនយោបាយមិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតបន្តបង្កើនកញ្ចប់ថវិកាសម្រាប់រដ្ឋបាលថ្នាក់ក្រោមជាតិដោយផ្ដោតជាពិសេសលើរដ្ឋបាលមូលដ្ឋាន 4. ការពង្រឹងសមត្ថភាពប្រកួតប្រជែងគណៈបកនឹងបន្តប្រកាន់ខ្ជាប់នូវគោលនយោបាយអាទិភាពដូចខាងក្រោម
លើកកម្ពស់ឧត្តមភាពប្រកួតប្រជែងតាមរយៈការអភិវឌ្ឍវិស័យឧស្សាហកម្មការលើកកម្ពស់គុណភាពស្ថាប័នសេដ្ឋកិច្ចការពង្រីកការចាប់យកដៃគូពាណិជ្ជកម្មក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីជំរុញ Digital លោកពាណិជ្ជកម្មសង្គមសេដ្ឋកិច្ចទាំងក្នុងវិស័យសាធារណៈនិងក្នុងវិស័យឯកជនជាពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែករឹងនិងផ្នែកទន់ Logistics ថាមពលបៃតងនិងបច្ចេកវិទ្យា Digital ប្រកបដោយគុណភាពខ្ពស់បន្តជំរុញការអភិវឌ្ឍធនធានមនុស្សនិងមូលធនមនុស្សតាមរយៈការលើកកម្ពស់គុណភាពអប់រំនិងការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសវិជ្ជាជីវៈគ្រប់កម្រិតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណៈបក្សប្រជាជនកម្ពុជាដល់រុងរឿងគោលនយោបាយធំជាអាទិភាពនយោបាយក្នុងប្រទេសការការពារសន្តិភាពស្ថិរភាពនយោបាយនិងរាល់សមិទ្ធផលសង្គមជាតិឲ្យរឹងមាំថិតថេរគង់វង្សសន្តិភាពស្ថិរភាពនយោបាយនិងរាល់សមិទ្ធផលនៃសង្គមជាតិដែលប្រជាជនកម្ពុជាសម្រេចបានក្រោមការដឹកនាំរបស់គណៈបក្សប្រជាជនកម្ពុជាក្នុងដំណើរតស៊ូយ៉ាងប្តូរផ្តាច់និងលំបាកជាទីបំផុតដើម្បីការរស់ឡើងវិញនឹងការគង់វង្សថិតថេររីកចម្រើនរបស់ជាតិរយៈពេល44ឆ្នាំមកនេះមានគុណតម្លៃដ៏ឧត្តមវិសេសវិសាលបំផុតទាំងផ្នែកសម្ភារៈនិងស្មារតីសម្រាប់ប្រជាជាតិខ្មែរទាំងមូលនៅក្នុងបរិបទរបស់កម្ពុជាសន្តិភាពគឺជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍដោយចីរភាពនិងអត្ថិភាពនៃលទ្ធិប្រជាធិបតេយ្យបើគ្មានសន្តិភាពនឹងពុំមានការអភិវឌ្ឍឡើយហើយក៏ពុំមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែរអាស្រ័យហេតុនេះការធានាចីរភាពនៃសន្តិភាពគឺជាភារកិច្ចចម្បងជាយុទ្ធសាស្ត្រមួយរបស់គណៈបក្សប្រជាជនកម្ពុជានៅគ្រប់កាលៈទេសៈដែលត្រូវតែពុះពៀសម្រេចឲ្យបានទោះបីត្រូវបង់ដោយតម្លៃណាក៏ដោយពង្រឹងការឯកភាពជាតិសម្ដៅទប់ស្កាត់និងកម្ចាត់គ្រប់ទម្រង់នៃនយោបាយនិងសកម្មភាពជ្រុលនិយមបង្កឡើងដោយបុគ្គលក្រុមពួកឬអង្គការចាត់តាំងនយោបាយណាមួយឬមជ្ឈដ្ឋានអមិត្តផ្សេងទៀតដែលព្យាយាមញុះញង់បង្កការបែកបាក់ជាតិបង្កើតភាពវឹកវរសង្គមបំផ្លាញស្ថិរភាពនយោបាយដើម្បីសម្រេចឧបាយកលទុច្ចរិតរបស់ពួកគេក្នុងការប៉ុនប៉ងផ្លាស់ប្ដូររបបនយោបាយនៅកម្ពុជាតាមបែបឧទាមដែលផ្ទុយទាំងស្រុងពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនិងរំលោភបំពានលើរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបុគ្គលឬអង្គការចាត់តាំងណាដែលបានប្រព្រឹត្តសកម្មភាពជ្រុលនិយមបែបនេះត្រូវតែទទួលការផ្ដន្ទាទោសយ៉ាងម៉ឺងម៉ាត់តាមច្បាប់ជាធរមានដើម្បីទប់ស្កាត់មិនឲ្យមានការបែកបាក់ជាតិនិងសង្គ្រាមសាជាថ្មីទៀតបន្តលើកកម្ពស់ស្មារតីថែរក្សាសន្តិភាពតាមរយៈការរៀបចំពិធីជួបជុំនៅថ្ងៃទី29ខែធ្នូជារៀងរាល់ឆ្នាំដើម្បីរំលឹកខួបនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាតាមរយៈនយោបាយឈ្នះឈ្នះនិងការកសាងវិមានឈ្នះឈ្នះការបន្តកសាងស្ដូបអនុស្សាវរីយ៍នៃនយោបាយឈ្នះឈ្នះនៅតាមតំបន់មួយចំនួនដោយផ្សារភ្ជាប់នឹងប្រវត្តិសាស្ត្រជាក់ស្ដែងការរំលឹកអំពីនយោបាយឈ្នះឈ្នះតាមរយៈការបោះពុម្ពផលិតឯកសារនិងរូបភាពផ្សេងការបង្កើនការអប់រំសិស្សនិស្សិតយុវជនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងគ្រប់ស្រទាប់ប្រជាជនផ្សេងទៀតឲ្យយល់ច្បាស់អំពីប្រវត្តិនៃការកសាងសន្តិភាពគុណតម្លៃនៃសន្តិភាពកាតព្វកិច្ចការពារសន្តិភាពនិងរាល់សមិទ្ធផលនៃសង្គមជាតិការលើកកម្ពស់ជីវភាពរបស់ប្រជាជនគ្រប់រូបទាំងខាងសម្ភារៈនិងស្មារតីឲ្យបានសមរម្យប្រកបដោយភាពថ្លៃថ្នូរប្រជាជនជាគោលដៅនៃនយោបាយនិងសកម្មភាពរបស់គណៈបកប្រជាជនកម្ពុជានៅគ្រប់កាលៈទេសៈបព្វហេតុរបស់ប្រជាជនគឺជាបព្វហេតុរបស់គណៈបកទុក្ខលំបាករបស់ប្រជាជនគឺជាភារកិច្ចរបស់គណៈបក
ហើយសេចក្តីសុខរបស់ប្រជាជនគឺជាជោគជ័យរបស់គណៈបកចាត់ទុកការលុបបំបាត់ភាពក្រីក្ររបស់ប្រជាជនជាគោលនយោបាយអាទិភាពមួយដែលត្រូវប្រមូលកម្លាំងទាំងផ្នែករដ្ឋទាំងផ្នែកឯកជនក៏ដូចជាសង្គមជាតិទាំងមូលពុះពៀអនុវត្តឲ្យបានលទ្ធផលល្អប្រសើរសម្ដៅធានាសម្រេចគោលដៅនៃការកាត់បន្ថយភាពក្រីក្រតាមដំណាក់កាលនីមួយៗនិងការពារប្រជាជនដែលបានឆ្លងផុតបន្ទាត់នៃភាពក្រីក្រហើយនិងមិនត្រឡប់មកស្ថានភាពក្រីក្រវិញជំរុញការរៀបចំផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ 2024-2028 ប្រកបដោយភាពប្រាកដនិយមនិងឆ្លើយតបទៅនឹងគោលដៅអភិវឌ្ឍដោយចីរភាពឆ្នាំ 2030 និងធានាមិនទុកឲ្យប្រជាជនណាម្នាក់ស្ថិតនៅក្រៅដំណើរការអភិវឌ្ឍការពង្រឹងរដ្ឋបាលសាធារណៈនៅគ្រប់ថ្នាក់ជារដ្ឋបាលរបស់ប្រជាជននិងបម្រើផលប្រយោជន៍របស់ប្រជាជនគណៈបកប្រជាជនកម្ពុជាមានឆន្ទៈយ៉ាងមុតមមក្នុងការបន្តពង្រឹងរដ្ឋបាលសាធារណៈនៅគ្រប់ថ្នាក់ឲ្យคล้ายទៅជារដ្ឋបាលទំនើបមានសមត្ថភាពស្អាតស្អំជារដ្ឋបាលរបស់ប្រជាជននិងបម្រើផលប្រយោជន៍របស់ប្រជាជនយ៉ាងពិតប្រាកដផ្អែកលើគោលបំណងដ៏ពិសិដ្ឋនេះគណៈបកមានគោលនយោបាយដូចខាងក្រោមរៀបចំពង្រឹងនិងកែលម្អរចនាសម្ព័ន្ធប្រព័ន្ធគ្រប់គ្រងការងារការបែងចែកមុខងារតួនាទីនិងការទទួលខុសត្រូវរបស់ស្ថាប័នសាធារណៈនីមួយៗឲ្យបានច្បាស់លាស់ក្នុងការរៀបចំគោលនយោបាយយុទ្ធសាស្ត្រស្តង់ដារជាតិការតាមដានត្រួតពិនិត្យអធិការកិច្ចការផ្ដល់ការគាំទ្រនិងអន្តរាគមន៍និងការទទួលខុសត្រូវក្នុងការផ្ដល់សេវាសាធារណៈលើកកម្ពស់តួនាទីសិទ្ធិអំណាចនិងការទទួលខុសត្រូវរបស់ស្ត្រីយុវជនជនមានពិការភាពក្នុងវិស័យសាធារណៈរួមទាំងការអភិវឌ្ឍសមត្ថភាពដល់មន្ត្រីជាស្ត្រីយុវជននិងជនមានពិការភាពដើម្បីទទួលបានមុខតំណែងគ្រប់គ្រងនានាក្នុងស្ថាប័នសាធារណៈលើកកម្ពស់សិទ្ធិអំណាចនិងការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការធ្វើសេចក្តីសម្រេចចិត្តនានាពាក់ព័ន្ធនឹងការផ្ដល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានលើកកម្ពស់និងពង្រឹងភាពជាដៃគូរវាងរដ្ឋបាលសាធារណៈជាមួយនឹងអង្គការសង្គមស៊ីវិលនិងវិស័យឯកជនក្នុងការគៀកធនធាននិងរួមចំណែកដល់ការផ្ដល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានពង្រឹងភាពស្អាតស្អំនិងការតាប់កិច្ចទទួលខុសត្រូវរបស់រដ្ឋបាលគ្រប់ថ្នាក់ប្រកបដោយលក្ខណៈទំនើបនិងតម្លាភាពអរគុណសន្តិភាពសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងគោលនយោបាយធំជាអាទិភាពនយោបាយការបរទេសក្នុងបរិយាកាសនៃការប្រកួតប្រជែងដ៏តានតឹងនិងភាពមិនប្រកបប្រជាក្នុងទំនាក់ទំនងអន្តរជាតិកម្ពុជាក៏ដូចជាប្រទេសតូចនិងមធ្យមជាច្រើនទៀតនឹងបន្តទទួលរងនូវឥទ្ធិពលសម្ពាធនិងផលវិបាកនៃវិបត្តិនានាពីខាងក្រៅដែលបន្តគំរាមកំហែងដល់ស្ថិរភាពតំបន់និងការកសាងសហគមន៍អាស៊ានហានិភ័យពិតៗនៃលទ្ធភាពជ្រុលជ្រោះនៅឧបទ្វីបកូរ៉េច្រកតៃវ៉ាន់និងសមុទ្រចិនខាងត្បូងក៏ប៉ុន្តែកម្ពុជាក៏អាចប្រើប្រាស់នៅកាលានុវត្តភាពដែលកើតឡើងដោយសារជោគជ័យនៃការធ្វើប្រធានអាស៊ានកិច្ចប្រឹងប្រែងដែលត្រូវបានទទួលស្គាល់ក្នុងការជួយរកច្រកចេញសម្រាប់វិបត្តិនៅមីយ៉ាន់ម៉ានិងការបង្ហាញយ៉ាងប្រធាក់នៅការអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់ជាពិសេសក្នុងករណីជំហរចំពោះសង្គ្រាមនៅអ៊ុយក្រែនដើម្បីផ្ដល់យុត្តិធម៌ដល់ប្រទេសយើងការយោគយល់ចំពោះលក្ខណៈដោយឡែកនៃស្ថានភាពកម្ពុជានិងការគោរពអធិបតេយ្យនិងឯករាជ្យជាតិយើងក្នុងស្ថានភាពដូចរៀបរាប់ខាងលើនយោបាយការបរទេសកម្ពុជានឹងផ្ដោតសារៈសំខាន់និងផលប្រយោជន៍លើការងារចម្បងដូចតទៅ 1. បន្តការពារផលប្រយោជន៍ស្នូលរបស់កម្ពុជាដោយគោរពនិងការពារយ៉ាងម៉ឺងម៉ាត់នៅរដ្ឋធម្មនុញ្ញនិងបន្តអនុវត្តការងារការទូតបរិយាកម្ម
ដើម្បីទទួលបាននូវការគោរពដល់អធិបតេយ្យបូរណភាពទឹកដីឯករាជ្យនិងការទទួលស្គាល់នូវបំណងប្រាថ្នានិងភាពចាំបាច់ក្នុងការរក្សាសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រមូលនិងប្រើប្រាស់កិច្ចប្រឹងប្រែងរួមរបស់បករាជរដ្ឋាភិបាលស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័នអង្គការមហាជនដើម្បីប្រឆាំងនឹងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងការពារផលប្រយោជន៍ពលរដ្ឋកម្ពុជានៅក្រៅប្រទេសការពារកិត្តិយសនិងកិត្តិនាមប្រទេសជាតិ 2. បន្តអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់ការគោរពនិយមគោលបំណងនិងគោលការណ៍នានានៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនិងអាស៊ានបន្តអនុវត្តការទូតទន់ភ្លន់តែម៉ឺងម៉ាត់បត់បែននិងថ្លឹងថ្លែងស្របតាមការផ្លាស់ប្ដូរផ្នែកយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយតំបន់និងពិភពលោកស្ដារឡើងវិញនៅទំនាក់ទំនងប្រពៃណីជាមួយប្រទេសជាមិត្តចាស់កសាងទំនាក់ទំនងមិត្តភាពសហប្រតិបត្តិការជាមួយមិត្តថ្មីបន្ថែមការយកចិត្តទុកដាក់ទៅកាន់បណ្ដាប្រទេសក្នុងតំបន់អាមេរិកកណ្ដាលអាមេរិកឡាទីនអាហ្វ្រិកមជ្ឈិមបូព៌ាអាស៊ីកណ្ដាលថែទាំនិងពង្រឹងពង្រីកទំនាក់ទំនងជាមួយប្រទេសជាមិត្តជិតខាងនៅក្នុងតំបន់ 3. រួមចំណែកកាន់តែសកម្មក្នុងកិច្ចប្រឹងប្រែងតំបន់និងសកលលោកដើម្បីថែរក្សានិងពង្រឹងសន្តិភាពស្ថិរភាពនិងវិបុលភាពបន្តប្រយុទ្ធប្រឆាំងនឹងផលប៉ះពាល់អវិជ្ជមាននៃការប្រែប្រួលអាកាសធាតុអក្រិតកម្មឆ្លងដែនគ្រប់ប្រភេទអំពើភេរវកម្មជំងឺឆ្លងនានាបន្តរួមចំណែកក្នុងប្រតិបត្តិការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនិងការបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះរួមចំណែកក្នុងការពង្រឹងពហុភាគីនិយមចូលរួមយ៉ាងសកម្មក្នុងវេទិកាតំបន់និងអន្តរជាតិប្រើប្រាស់សន្ទុះវិជ្ជមានដែលបានមកពីជោគជ័យនៃការធ្វើប្រធានអាស៊ានដើម្បីពង្រឹងតួនាទីរបស់កម្ពុជាក្នុងសហគមន៍នេះផងនិងក្នុងឆាកអន្តរជាតិផងតាមរយៈតួនាទីកាន់តែសំខាន់របស់អាស៊ានក្នុងកិច្ចសន្ទនាការពិគ្រោះយោបល់និងការសម្របសម្រួលបន្តដើរតួនាទីជាអ្នកសម្រួលការចរចាការស្វែងរកច្រកសន្ទនានិងដោះស្រាយបញ្ហានានាតាមផ្លូវនយោបាយក្នុងឋានៈជាប្រទេសដែលមិនស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនអ្វីក្រៅពីសន្តិភាពស្ថិរភាពនិងការផ្សះផ្សា 4. រឹតចំណងខាងសេដ្ឋកិច្ចជាមួយដៃគូចាស់និងថ្មីទំនាក់ទំនងល្អខាងផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគមិនត្រឹមតែរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្នុងស្រុកយើងប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្ខិតប្រទេសយើងជាមួយប្រទេសដៃគូឲ្យកាន់តែជិតស្និទ្ធខាងផ្នែកនយោបាយទៀតផងយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចដែលត្រូវបានប្រកាសឲ្យប្រើនៅដើមឆ្នាំ2021នឹងរួមចំណែកយ៉ាងសំខាន់ក្នុងការសម្រេចគោលដៅខាងលើនេះដោយជំរុញការទាក់ទាញវិនិយោគស្វែងរកទីផ្សារសម្រាប់ផលិតផលនិងគាំទ្រដល់ឧស្សាហកម្មនាំចេញលើកស្ទួយវិស័យទេសចរណ៍និងវប្បធម៌ខ្មែរដោយផ្អែកលើប្រៀបខ្លាំងនៃសក្តានុពលសេដ្ឋកិច្ចនិងបេតិកភណ្ឌប្រវត្តិសាស្ត្រសម័យអង្គររបស់យើងយកកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនិងយន្តការសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីដើម្បីគាំទ្រផលិតកម្មនិងកំណើនសេដ្ឋកិច្ចក្នុងស្រុកបន្តខិតខំស្វែងរកធនធានហិរញ្ញវត្ថុពីប្រទេសដៃគូដើម្បីចូលរួមកសាងហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែកទុននិងរឹងនិងស្វែងរកអាហារូបករណ៍ដើម្បីអភិវឌ្ឍធនធានមនុស្សដែលសុទ្ធតែជាកត្តាចាំបាច់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចការពារនិងបង្កើនចំណូលសម្រាប់ប្រជាពលរដ្ឋខណៈពេលដែលកម្ពុជាកំពុងបោះជំហានឆ្ពោះទៅរកឋានៈជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ខាងមុខ 5. បន្តយកចិត្តទុកដាក់ដល់ការបណ្ដុះបណ្ដាលធនធានមនុស្សខាងវិស័យការទូតដែលត្រូវការពេលវេលាមធ្យោបាយធនធានបញ្ញានិងការលើកទឹកចិត្តសមស្របដើម្បីរក្សាទុកនិងទាក់ទាញអ្នកមានសមត្ថភាពនិងទេពកោសល្យការប្រឹងប្រែងធ្វើការកែតម្រង់ប៉ុន្មានឆ្នាំចុងក្រោយនេះបានកែលម្អយ៉ាងច្រើនដល់លក្ខខណ្ឌនិងប្រសិទ្ធភាពការងារក៏ដូចជាសមត្ថភាពភាពស្មោះត្រង់និងលើកទឹកចិត្តស្នេហាជាតិក្នុងគោលដៅរក្សានិរន្តរភាពនៃការកែតម្រង់ខាងលើកិច្ចប្រឹងប្រែងទាំងនេះត្រូវការការគាំទ្រនិងការលើកទឹកចិត្តបន្ថែមដើម្បីឲ្យមន្ត្រីគ្រប់ថ្នាក់មានភាពមុតស្រួចក្នុងការអនុវត្តនយោបាយការបរទេសរបស់បកនិងរដ្ឋ
សូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាមានរូបសញ្ញាទេវតាបាផ្កាមានលេខរៀងទី18នៅលើសន្លឹកឆ្នោតគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងគណៈបកប្រជាជនកម្ពុជាកើតឡើងដោយសារប្រជាជនដើម្បីផលប្រយោជន៍ដ៏ឧត្តមឧត្តមរបស់ប្រទេសជាតិនិងប្រជាជនគណៈបកប្រជាជនកម្ពុជាត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951បានប្រកាន់ខ្ជាប់នូវគោលបំណងនិងឧត្តមគតិរបស់ខ្លួនគឺចូលនៅខាងប្រជាជនរួមសុខរួមទុក្ខជាមួយប្រជាជននៅគ្រប់កលៈទេសៈពុះពៀជំនះគ្រប់ឧបសគ្គហ៊ានធ្វើពលិកម្មឥតរួញរាដើម្បីប្រទេសកម្ពុជាឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមគណៈបកសម្រេចបានជោគជ័យយ៉ាងធំធេងបង្កើតបានសមិទ្ធផលធំជាប្រវត្តិសាស្ត្រជូនជាតិគឺ 1. ប្រមូលកម្លាំងមហាសាមគ្គីជាតិក្រោមទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាវាយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនៅថ្ងៃទី7មករាឆ្នាំ1979ធ្វើឲ្យប្រជាជាតិបានរស់រានមានជីវិតឡើងវិញបញ្ចប់សករាជដ៏ខ្មៅងងឹតបំផុតហើយបើកឡើងនូវសករាជថ្មីរបស់កម្ពុជាគឺឯករាជ្យសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គម 2. ជ័យជំនះ7មករាបាននាំមកជូនប្រជាជនវិញនៅសិទ្ធិសេរីភាពគ្រប់យ៉ាងដែលត្រូវបាត់បង់ទាំងស្រុងក្នុងរបបប៉ុលពតជាពិសេសសិទ្ធិនៃការមានជីវិតរស់នៅកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ប្រជាជនព្រមជាមួយនោះគណៈបកបានការពារជាតិស្ដារនិងកសាងសង្គមសេដ្ឋកិច្ចឡើងវិញ 3. ជាកម្លាំងស្នូលនៃការផ្សះផ្សាបង្រួបបង្រួមជាតិរហូតសម្រេចបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅថ្ងៃទី23ខែតុលាឆ្នាំ1991និងជាកម្លាំងពុំអាចខ្វះបានក្នុងការអនុវត្តកិច្ចព្រមព្រៀងនេះដែលជាមូលដ្ឋាននៃការបង្កើតឡើងរដ្ឋធម្មនុញ្ញនិងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះ 4. បញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃបង្កើតបានសន្តិភាពនិងឯកភាពជាតិពេញលេញនិងឯកភាពទឹកដីទាំងស្រុងចាប់ពីចុងឆ្នាំ1998មកតាមរយៈការអនុវត្តនយោបាយឈ្នះឈ្នះប្រកបដោយជោគជ័យដែលបានធ្វើឲ្យអង្គការចាត់តាំងរបស់ពួកឧទាបកម្ពុជាប្រជាធិបតេយ្យទាំងខាងនយោបាយនិងយោធាត្រូវរលំរលាយទាំងស្រុង 5. ការពារពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបកឲ្យចាក់គ្រឹះរឹងមាំក្នុងសង្គមជាតិដោយដើរទន្ទឹមនឹងការពង្រឹងនីតិរដ្ឋលើកកម្ពស់ការគោរពសិទ្ធិមនុស្សសម្រាប់បានការបោះឆ្នោតទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទាំងសកលនិងអសកលយ៉ាងទៀងទាត់តាមការកំណត់នៃរដ្ឋធម្មនុញ្ញនិងច្បាប់ប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌និងតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យការពារឆន្ទៈនិងផលប្រយោជន៍របស់ប្រជាពលរដ្ឋ 6. អនុវត្តការកែតម្រង់រដ្ឋដ៏ស៊ីជម្រៅធានាដល់ការលើកកម្ពស់អភិបាលកិច្ចនៃគ្រប់ស្ថាប័នគ្រប់ថ្នាក់ការពង្រឹងយុត្តិធម៌និងសមត្ថភាពសង្គមការកសាងធនធានមនុស្សប្រកបដោយគុណភាពការផ្តល់សេវាសាធារណៈជូនប្រជាជនប្រកបដោយប្រសិទ្ធភាពនិងការជឿទុកចិត្តការជំរុញកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពតាមរយៈបរិវត្តកម្មឌីជីថលការបង្កើតការងារការផ្តល់ជូនប្រជាជននៅកិច្ចគាំពារសង្គមប្រកបដោយបរិយាបន្នការគ្រប់គ្រងដីធ្លីនិងធនធានធម្មជាតិការធានាចីរភាពផ្នែកបរិស្ថាននិងការកសាងភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុនិងការកែលម្អឥតឈប់ឈរជីវភាពរបស់ប្រជាជន 7. ស្ដារនិងកសាងសង្គមសេដ្ឋកិច្ចពីស្ថានភាពត្រូវបានបំផ្លាញខ្ទេចខ្ទីដល់ឫសគល់ឲ្យរស់ឡើងវិញនិងមានស្ថិរភាពជាជំហានរហូតឈានមកដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយចីរភាពនិងសមត្ថភាពធ្វើឲ្យសង្គមជាតិមានការផ្លាស់ប្ដូរក្នុងការលើកកម្ពស់ជីវភាពនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនហើយបានចេញផុតពីប្រទេសមានចំណូលទាបក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2015និងកំពុងប្រឹងប្រែងដើម្បីសម្រេចគោលដៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030 8. គណៈបកបានដឹកនាំប្រជាជនប្រយុទ្ធទប់ស្កាត់ជំងឺឆ្លងរាតត្បាតជាសកល COVID-19 និងអនុវត្តយុទ្ធសាស្ត្រការរីកនៃការស្រោចវ៉ាក់សាំងប្រកបដោយជោគជ័យការពារអាយុជីវិតប្រជាជនមិនឲ្យធ្លាក់ក្នុងជ្រោះមរណៈពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនរក្សាបានលំនឹងសេដ្ឋកិច្ចនិងលំនឹងនៃជីវភាពរបស់ប្រជាជន 9. ការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីបានគត់មុតប្រឆាំងការជ្រៀតជ្រែករបស់បរទេសចូលកិច្ចការផ្ទៃក្នុងកម្ពុជា
ថែរក្សាសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់និងសុខសวัสดิភាពសង្គមបានរឹងមាំធ្វើឲ្យបរាជ័យឧបាយកលទុច្ចរិតរបស់ពួកប្រឆាំងជ្រុលនិយមនិងមជ្ឈដ្ឋានអគតិនានាដែលបានប្រើប្រាស់ចលនាបដិវត្តពណ៌ប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ការពារសង្គមជាតិមិនឲ្យធ្លាក់ក្នុងអស្ថិរភាពអសន្តិសុខការបែកបាក់ជាតិនិងសង្គ្រាមសាជាថ្មីទៀតធ្វើឲ្យសង្គមជាតិបន្តដំណើរទៅមុខឥតឈប់លើមាគ៌ាសន្តិភាពប្រជាធិបតេយ្យនីតិរដ្ឋនិងអភិវឌ្ឍន៍ 10 ការអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់ជាតិនិងច្បាប់អន្តរជាតិបានស្ដារនិងលើកស្ទួយកិត្តិយសកិត្យានុភាពជាតិលើឆាកអន្តរជាតិពង្រឹងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អជាមួយគ្រប់ប្រទេសនិងដៃគូនានាដោយស្មារតីនិងស្មារតីក្នុងរាល់កិច្ចការអន្តរជាតិដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសជិតខាងតាមរយៈការចរចាដោយសន្តិវិធីដោយផ្អែកលើរដ្ឋធម្មនុញ្ញច្បាប់អន្តរជាតិនិងឯកសារពាក់ព័ន្ធនានាកសាងបានខ្សែបន្ទាត់ព្រំដែនប្រកបដោយសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍន៍ សម្ដេចតេជោហ៊ុនសែនគឺជាស្នូលដឹកនាំជាសសរទ្រូងដ៏រឹងមាំរបស់គណៈបកប្រជាជនកម្ពុជានិងជាអគ្គមគ្គុទ្ទេសក៍ដ៏ឆ្នើមនៃប្រជាជនកម្ពុជាឈលលើតថភាពនេះនិងក្នុងស្មារតីធានាការបន្តវេនប្រកបដោយនិរន្តរភាពនៅបុព្វហេតុដ៏ធំធេងនិងយូរលង់របស់គណៈបកប្រជាជនកម្ពុជាដែលមានឧត្តមគតិផ្សារភ្ជាប់ជានិច្ចជាមួយជោគវាសនារបស់ប្រទេសជាតិនិងប្រជាជននៅគ្រប់កលៈទេសៈគ្រប់ហេតុការណ៍និងគ្រប់ព្រឹត្តិការណ៍គណៈបកបន្តគាំទ្រពេញទំហឹងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់នីតិកាលទី7នៃរដ្ឋសភានិងគាំទ្រអាយុត្តមហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ពេលអនាគតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោត ជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿង បងប្អូនជនរួមជាតិជាទីស្នេហាក្នុងនាមគណៈបកប្រជាជនកម្ពុជាខ្ញុំសូមសម្ដែងការដឹងគុណយ៉ាងជ្រាលជ្រៅបំផុតជូនបងប្អូនជនរួមជាតិនៅគ្រប់ទិសទីដែលបានផ្ដល់ការគាំទ្រពេញទំហឹងចំពោះការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានិងរូបខ្ញុំនៅគ្រប់កលៈទេសៈធ្វើឲ្យសម្រេចបានជោគជ័យដ៏ត្រចះត្រចង់ក្នុងការបម្រើប្រទេសជាតិតាំងពីដំណាក់កាលសង្គ្រោះជាតិពីរបបបល្ល័ង្កពូជសាសន៍រហូតមកដល់បច្ចុប្បន្នការពិតជាក់ស្ដែងបានបង្ហាញថារយៈពេលជាង44ឆ្នាំកន្លងទៅនេះបន្ទាប់ពីជ័យជំនះ7មករាជាប្រវត្តិសាស្ត្រលើរបបបល្ល័ង្កពូជសាសន៍គណៈបកប្រជាជនកម្ពុជាបានផ្សារភ្ជាប់រួមសុខរួមទុក្ខជាមួយប្រជាជនពុះពៀឆ្លងកាត់រាល់ឧបសគ្គដឹកនាំប្រទេសឲ្យចេញផុតពីស្ថានភាពដែលវិនាសតិចទីឈានដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយមោទនភាពជាទីបំផុតកម្ពុជាបានប្រែក្លាយពីវាលពិឃាតនៃរបបបល្ល័ង្កពូជសាសន៍ពីសមរភូមិនៃសង្គ្រាមដ៏រ៉ាំរ៉ៃពីការបែកបាក់ជាតិនិងពីទឹកដីដែលរចនាសម្ព័ន្ធសង្គមត្រូវបំផ្លាញដល់ឫសគល់ទៅជាទឹកដីដែលប្រជាជនបានរស់នៅយ៉ាងសុខដុមរមនាក្នុងសន្តិភាពឯកភាពជាតិអធិបតេយ្យបូរណភាពទឹកដីនិងប្រជាធិបតេយ្យហើយកំពុងរួមសាមគ្គីគ្នាក្រោមដំបូលរដ្ឋធម្មនុញ្ញតែមួយយកអស់កម្លាំងកាយកម្លាំងចិត្តដើម្បីបន្តកសាងនិងការពារមាតុភូមិនេះជាការផ្លាស់ប្ដូរដ៏ធំធេងរបស់ប្រជាណាចក្រកម្ពុជា
នៅក្នុងនីតិកាលទី6នៃរដ្ឋសភារាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលមានរូបខ្ញុំជានាយករដ្ឋមន្ត្រីបានការពារយ៉ាងរឹងមាំនៅសន្តិភាពស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពសង្គមនិងធានាដល់ការរស់នៅដ៏សុខសាន្តរបស់ប្រជាជនការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការពង្រឹងពង្រីកប្រជាធិបតេយ្យសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋត្រូវបានគោរពការពារនិងលើកស្ទួយវិស័យសេដ្ឋកិច្ចសង្គមវប្បធម៌អប់រំសុខាភិបាលការងារនិងវិស័យផ្សេងទៀតកាន់តែមានភាពរីកចម្រើនផ្លូវស្ពានប្រព័ន្ធធារាសាស្ត្រទឹកស្អាតអណ្ដូងទឹកភ្លើងអគ្គិសនីប្រព័ន្ធព័ត៌មានរោងចក្រកសិដ្ឋានសំណង់តូចធំមជ្ឈមណ្ឌលពាណិជ្ជកម្មសាលារៀនមន្ទីរពេទ្យវត្តអារាមត្រូវបានកសាងពង្រីកទាំងនៅទីក្រុងជនបទនិងតំបន់ព្រំដែនពេលត្រូវប្រឈមនឹងការឆ្លងរាតត្បាតនៃជំងឺ Covid-19 រាជរដ្ឋាភិបាលបានដឹកនាំការប្រយុទ្ធទប់ស្កាត់ជំងឺដ៏កាចសាហាវនេះប្រកបដោយជោគជ័យការពារបានអាយុជីវិតប្រជាជនរក្សាបានដំណឹងជីវភាពនិងដំណឹងសេដ្ឋកិច្ចនិងធ្វើឲ្យសេដ្ឋកិច្ចជាតិអាចងើបឡើងវិញយ៉ាងឆាប់រហ័សក្រោយវិបត្តិជំងឺ Covid-19 រាជរដ្ឋាភិបាលក៏បានដាក់ចេញនូវវិធានការជាច្រើនដើម្បីលើកស្ទួយផលិតកម្មបង្កើនការងារនិងមុខរបររបស់ប្រជាជនពង្រីកសេវាសាធារណៈពង្រឹងប្រព័ន្ធយុត្តិធម៌សង្គមនិងលើកកម្ពស់ការគាំពារសង្គមសម្រាប់ប្រជាជនគ្រប់រូបជាពិសេសប្រជាជនក្រីក្រនិងងាយរងគ្រោះទន្ទឹមនឹងភាពរឹងមាំនៃកត្តាផ្ទៃក្នុងជាតិកិត្យានុភាពកម្ពុជាកាន់តែបានលើកកម្ពស់នៅលើឆាកអន្តរជាតិជាពិសេសតាមរយៈជោគជ័យនៃការរៀបចំដឹកនាំកិច្ចប្រជុំកំពូលអាស៊ានលើកទី41និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនានាការរៀបចំអង្គរសង្ក្រាន្តការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ការអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់និងស្មារតីមនុស្សធម៌ដ៏ធំធេងបានធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់កម្ពុជាកាន់តែលេចត្រដែតឡើងឆ្លងតាមសមិទ្ធផលដ៏ថ្លៃថ្លានេះបានបង្ហាញច្បាស់ថាប្រជាណាចក្រកម្ពុជាបាននិងកំពុងធ្វើដំណើរទៅមុខលើមាគ៌ាដ៏ត្រឹមត្រូវប្រកបដោយក្តីសង្ឃឹមជឿជាក់និងឆ្ពោះទៅរកអនាគតភ្លឺស្វាងបងប្អូនជនរួមជាតិជាទីស្នេហានៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ត្រូវនៅថ្ងៃអាទិត្យ6កើតខែទុតិយាសាទឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ខាងមុខនេះជាថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ដែលនឹងបង្កើតរាជរដ្ឋាភិបាលសម្រាប់នីតិកាលថ្មីដើម្បីដឹកនាំប្រទេសរយៈពេល5ឆ្នាំតទៅមុខគណៈបកប្រជាជនកម្ពុជាបង្កើតសមិទ្ធផលធំថ្មីទៀតជូនជាតិនិងធ្វើឲ្យប្រជាជនមានជីវភាពកាន់តែសម្បូរសប្បាយរស់នៅយ៉ាងសុខដុមរមនាក្នុងសង្គមប្រកបដោយការគោរពតម្លៃមនុស្សប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌សូមប្រសិទ្ធពរជូនបងប្អូនជនរួមជាតិទាំងអស់បានប្រកបនៅពុទ្ធពរនិងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភេណៈកុំបីគ្លៀងគ្លាឡើយសូមអរគុណសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបកប្រជាជនកម្ពុជា
ដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងចំពោះខ្ញុំបាទវានៅក្នុងការដឹកនាំរបស់គណៈបកប្រជាជនមានភាពល្អប្រសើរដល់ប្រជាជននិងថាវាមានសេរីភាពមានការរៀនសូត្រឲ្យបានគ្រប់គ្រាន់នៅពេលដែលគាត់ចាប់បាក់ឌុបគាត់អាចទៅបន្តការសិក្សានៅតាមសាកលវិទ្យាល័យឬក៏ទទួលបានហារូបករណ៍ផ្សេងៗដែលរដ្ឋាភិបាលយើងបានផ្ដល់ឲ្យអញ្ចឹងគាត់អាចជ្រើសរើសនៅអ្វីដែលគាត់ស្រឡាញ់ហើយនៅពេលដែលគាត់បានចាប់នៅសាកលវិទ្យាល័យអញ្ចឹងគាត់អាចមានការងារនិងជំនាញច្បាស់លាស់ទៅតាមអ្វីដែលគាត់បានរៀនសូត្រនិយាយរួមទៅក្មេងសម័យឥឡូវមានឱកាសច្រើនក្នុងការចូលក្នុងវិស័យផ្សេងមិនថាវិស័យគ្រូបង្រៀនឬក៏វិស័យខាងសុខាភិបាលអីច្រើននៅឱកាសច្រើនក្នុងការចូលអញ្ចឹងដោយសារការបណ្ដុះបណ្ដាលពីសាលាអប់រំពីសាលាអញ្ចឹងធ្វើឲ្យគាត់មានឱកាសបានច្រើនមរតកនៃមហានគរយុវជនកម្ពុជាបានទទួលការមើលថែអប់រំអភិវឌ្ឍសមត្ថភាពទាំងក្នុងនិងក្រៅប្រទេសទទួលបានការងារក្នុងវិស័យសាធារណៈនិងផ្នែកឯកជនព្រមទាំងបាននឹងកំពុងបំពេញការងារប្រកបដោយភាពជឿជាក់ទទួលខុសត្រូវនិងមានប្រសិទ្ធភាពទាំងក្នុងវិស័យនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាឆ្ពោះទៅបំណងប្រាថ្នារបស់ប្រជាពលរដ្ឋរស់នៅក្នុងប្រទេសដែលមានការអភិវឌ្ឍទាន់សម័យជឿនលឿនសម្បូររុងរឿងសកម្មភាពរបស់យុវជនសម័យតេជោបានឆ្លុះបញ្ចាំងពីសក្តានុពលរបស់យុវជនខ្មែរដែលពោរពេញដោយឆន្ទៈទឹកចិត្តហ៊ានលះបង់ពេលវេលានិងកម្លាំងកាយដើម្បីរួមគ្នានាំសង្គមកម្ពុជាឆ្ពោះទៅមុខប្រកបដោយសក្តានុពលនិងឧត្តមភាពជានិរន្តរ៍យើងរួមគ្នាស្មារតីស្មារួមចិនតែមួយជាតិត្រូវការរូបរួមយើងហើយគុំកន្តើយយុវជនប្រុសស្រីរោមអត្តន័យនយោបាយឈ្នះយុវជនកម្ពុជាពិតជាដើរតួនាទីសំខាន់នៅក្នុងសង្គមកម្ពុជាសម័យតេជោហើយយុវជនយើងក៏ខិតខំប្រឹងប្រែងបាទពង្រឹងសមត្ថភាពហើយនឹងចូលរួមចំណែកនៅគ្រប់ការងាររួមទាំងការងារសង្គមការងារជួយអភិវឌ្ឍសហគមន៍ការងារអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាការជួយធ្វើយ៉ាងណាឲ្យកម្ពុជានេះអភិវឌ្ឍប្រកបដោយចីរភាពបាទជាពិសេសគឺរក្សាបាននៅសុខសន្តិភាពនិងធានាបាននៅសុខុមាលភាពសង្គមហើយម្យ៉ាងវិញទៀតគឺជីវភាពរបស់ប្រជាជនយើងកាន់តែកើនឡើងកាន់តែកម្ពុជាកាន់តែរីកចម្រើនឡើងយើងពិនិត្យមើលលើប្រវត្តិនៃគណៈបកប្រជាជនកម្ពុជាដែលបានចាប់បដិសន្ធិតាំងពីឆ្នាំ1951យុវជនកម្ពុជាបានចូលរួមយ៉ាងសកម្មក្នុងចលនាតស៊ូស្វិតស្វាញទាមទារឯករាជ្យពីអាណានិគមចេញមុខធ្វើពលកម្មគ្រប់បែបយ៉ាងដើម្បីសង្គ្រោះទឹកដីចូលរួមដឹកនាំកសាងនិងការពារប្រទេសទប់ស្កាត់ការវិលត្រឡប់ជាថ្មីនៃរបបប្រល័យពូជសាសន៍បន្ទាប់មកបានបង្រួបបង្រួមជាតិបង្រួបបង្រួមទឹកដីនាំយកជូនប្រជាជននិងប្រទេសជាតិនៅសុខសន្តិភាពស្ថិរភាពនយោបាយវឌ្ឍនភាពរហូតដល់សព្វថ្ងៃពីមួយជំនាន់ទៅមួយជំនាន់គណៈបកប្រជាជនកម្ពុជានៅតែបន្តបេសកកម្មប្រមូលផ្ដុំយុវជនគ្រប់ទិសទីជាកម្លាំងមហាសាមគ្គីក្នុងការរួមចំណែកដឹកនាំនាវាកម្ពុជាជាមួយឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមយុវជនសម័យតេជោបានចូលរួមថែរក្សាសន្តិភាពតាមរយៈទី1ការជួយទប់ស្កាត់ការវិលត្រឡប់មកវិញនៅសង្គ្រាមនិងជម្លោះបែកបាក់គ្រប់រូបភាពទី2
ការជួយថែរក្សាការពារសមិទ្ធផលដែលបានកើតមានឡើងក្នុងរយៈកាលជាង40ឆ្នាំកន្លងមកនេះក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានិងទី3ការបន្តចូលរួមកសាងនូវសមិទ្ធផលវិជ្ជមាននានាបន្ថែមទៀតដើម្បីជាគុណប្រយោជន៍ជូនជាតិនិងទុកជាកេរដំណែលសម្រាប់ជំនាន់ក្រោយៗទៀតយុវជនគណៈបកប្រជាជនកម្ពុជាក៏បាននឹងកំពុងរួបរวมសាមគ្គីគ្នាស្មោះត្រង់នឹងគ្នាទៅវិញទៅមកតាំងចិត្តបំពេញការងារតាមការចាត់តាំងរបស់បកឲ្យបានល្អមានឆន្ទៈមោះមុតក្នុងការចូលរួមក្នុងបេសកកម្មកសាងជាតិមាតុភូមិដើម្បីចូលរួមចំណែកបន្តថែរក្សាសមិទ្ធផលវិជ្ជមានដែលយុវជនជំនាន់មុនបានបន្សល់ទុកឲ្យព្រមទាំងខិតខំបង្កើតសមិទ្ធផលវិជ្ជមានថ្មីៗបន្ថែមទៀតដើម្បីសុខសន្តិភាពសម្បូរសប្បាយនិងសុភមង្គលរបស់ប្រទេសជាតិរយៈកាលកន្លងមកនេះសេដ្ឋកិច្ចកម្ពុជាសម្រេចបាននូវកំណើនយ៉ាងលឿនដែលបានអនុញ្ញាតឲ្យរាជរដ្ឋាភិបាលអាចរំដោះប្រជាជនជាច្រើនលាននាក់ចេញពីភាពក្រីក្រនិងបានប្រែក្លាយប្រទេសកម្ពុជាពីប្រទេសក្រីក្រទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2015និងកំពុងសម្ដៅទៅរកការសម្រេចបាននៅចក្ខុវិស័យនៃការប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់ក្នុងឆ្នាំ2030និងឆ្ពោះទៅជាប្រទេសមានចំណូលខ្ពស់ក្នុងឆ្នាំ2050សមិទ្ធផលនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចទាំងនេះគឺសម្រេចបានដោយសារកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាក្នុងនោះក៏មានការចូលរួមនៃការលូតលាស់ក្នុងវិស័យឯកជនតាមរយៈការបង្កភាពអំណោយផលដល់បរិយាកាសធុរកិច្ចនិងការពង្រឹងការប្រកួតប្រជែងនៅក្នុងរបបសេដ្ឋកិច្ចទីផ្សារសេរីដែលក្នុងនោះយុវជនកម្ពុជាជាច្រើនបាននឹងកំពុងដឹកនាំដល់ផ្នែកទាំងនេះក្នុងន័យនេះរាជរដ្ឋាភិបាលតែងបានខិតខំប្រឹងប្រែងនិងបានដាក់ចេញនូវគោលនយោបាយយុទ្ធសាស្ត្រនិងវិធានការកែតម្រង់មុតស្រួចជាបន្តបន្ទាប់សម្ដៅគាំទ្រដល់ការលូតលាស់របស់វិស័យឯកជនជាពិសេសធុរកិច្ចរបស់យុវជនជាក់ស្ដែងសេដ្ឋកិច្ចរបស់កម្ពុជាអាចងើបឡើងវិញចេញពីវិបត្តិជំងឺ Covid-19 បានយ៉ាងឆាប់រហ័សជាមួយនឹងកំណើនជាង 3% ក្នុងឆ្នាំ2021ហើយសេដ្ឋកិច្ចកម្ពុជាក៏ត្រូវបានប៉ាន់ប្រមាណថាមានកំណើន 5.2% នៅឆ្នាំ2022និងប្រមាណជាង 5.6% នៅឆ្នាំ2023មួយវិញទៀតយុវជនកម្ពុជាបានរៀបចំអង្គការចាត់តាំងយុវជនគណបកប្រជាជនកម្ពុជានៅក្រៅប្រទេសចំពោះសមិទ្ធផលការងារទាំងឡាយដែលសម្រេចបានរួមគ្នាក្នុងរយៈកាលកន្លងមកនេះដែលជាការចូលរួមចំណែកមួយយ៉ាងសំខាន់ក្នុងការបន្តបបផហេតុបម្រើជាតិមាតុភូមិរបស់គណបកប្រជាជនកម្ពុជាយើងចេញទៅគឺគោលដៅបំផុតគឺផ្សព្វផ្សាយអំពីការពិតអំពីគោលនយោបាយនិងសមិទ្ធផលដែលកើតមាននៅក្នុងប្រទេសរបស់យើងឲ្យបងប្អូនខ្មែរនៅក្រៅប្រទេសបានដឹងនិយាយតែពីការពិតនិយាយអត់មានភូតកុហកឲ្យឃើញថាគោលនយោបាយគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសបានធ្វើអីខ្លះហើយអ៊ំពូមីងបងប្អូនជឿចោះគណៈបកប្រជាជនកម្ពុជាដែលដឹកនាំប្រទេសមិនបំផ្លាញប្រទេសទេនេះគឺជាគោលការណ៍សច្ចធម៌ដែលយើងបានចេញទៅផ្សព្វផ្សាយអាយឧត្តមបណ្ឌិតហ៊ុនម៉ាណែតសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលបានកសាងស្នាដៃជាច្រើនក្នុងវិស័យការពារជាតិមាតុភូមិនិងភារកិច្ចការងារសម្រាប់សង្គមនិងប្រជាជនកម្ពុជាអាយឧត្តមបានសម្រេចស្នាដៃនៅក្នុងឆាកអន្តរជាតិក្នុងបបផហេតុប្រជាជននិងប្រទេសកម្ពុជាផ្សេងជាច្រើនថែមទៀតនៅក្នុងសន្និបាតគណៈកម្មាធិការកណ្ដាលលើកទី43អាណត្តិទី5របស់គណៈបកប្រជាជនកម្ពុជាដែលបានប្រារព្ធធ្វើឡើងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងសម្ដេចអគ្គមហាពញាចក្រីហេសុរិន
ប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2022កន្លងទៅឯកឧត្តមហ៊ុនម៉ាណែតបានទទួលការគាំទ្រយ៉ាងខ្លាំងក្លាពីថ្នាក់ដឹកនាំសមាជិកសមាជិកានៃគណៈបកប្រជាជនកម្ពុជានិងបានជាប់ឆ្នោតជ្រើសតាំងបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ពេលអនាគតក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី7ឆ្នាំ2023ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតត្រូវបានគណៈបកប្រជាជនកម្ពុជាផ្ដល់សេចក្តីទុកចិត្តជាបេក្ខជនឈរនៅលេខរៀងទី1ក្នុងមណ្ឌលរាជធានីភ្នំពេញបេក្ខជនដែលមានលក្ខណៈសម្បត្តិមានការវិនិច្ឆ័យថាល្អគ្រប់ជ្រុងជ្រោយក៏ត្រូវបានសាទរនិងគោរពស្រឡាញ់ពេញបេះដូងពីប្រជាពលរដ្ឋគ្រប់ស្រទាប់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធជាថ្នាក់ដឹកនាំបន្តវេនប្រកបដោយធម៌ពលនិងគតិបណ្ឌិតថ្លៃថ្លាដើម្បីបម្រើជាតិមាតុភូមិឲ្យមានការរីកចម្រើនរុងរឿងនាពេលអនាគតយុវជនកម្ពុជាទាំងអស់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនឹងអញ្ជើញទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះយកជ័យជំនះជូនគណៈបកប្រជាជនកម្ពុជាជូនសម្ដេចតេជោហ៊ុនសែនបន្តធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិរក្សាសុខសន្តិភាពនិងការអភិវឌ្ឍថ្មីៗបន្ថែមទៀតនិងគាំទ្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាអ្នកបន្តវេនដឹកនាំប្រទេសជាតិនាពេលអនាគតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាក់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងអិសរាជជននៃគណៈបកប្រជាជនកម្ពុជាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកនយោបាយប្រសូតចេញពីប្រជាជនបម្រើប្រជាជនដោយបានគ្រប់គ្រងកាន់អំណាចនៅក្នុងប្រទេសកម្ពុជាតាំងតែពីឆ្នាំ1979មកគណៈបកដ៏ធំនេះត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951ដែលនៅពេលនោះមានឈ្មោះថាបកប្រជាជនបដិវត្តន៍ខ្មែរក្រោយពីបានផ្ដួលរំលំរបបខ្មែរក្រហមក្នុងមហាជ័យជំនះនាថ្ងៃទី7ខែមករាឆ្នាំ1979មកគណៈបកប្រជាជនកម្ពុជាបានគ្រប់គ្រងប្រទេសនៅក្នុងដំណាក់កាលបន្តបន្ទាប់គឺសម័យកាលសាធារណរដ្ឋប្រជាមានិតកម្ពុជាពីឆ្នាំ1979ដល់ឆ្នាំ1989និងរដ្ឋកម្ពុជាពីឆ្នាំ1989ដល់ឆ្នាំ1991រហូតមកទល់នឹងពេលបច្ចុប្បន្ននិងបន្តទៅថ្ងៃអនាគតគណៈបកប្រជាជនជានិច្ចកាលបានដាក់ចេញគោលនយោបាយប្រកបដោយភាពប្រាកដនិយមនិងមានសកម្មភាពជាក់ស្ដែងក្នុងការការពារប្រទេសជាតិការពារបូរណភាពទឹកដីនិងលើកស្ទួយផលប្រយោជន៍ជាតិប្រជាជននិងគណៈបកប្រជាជនបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការចរចាស្វែងរកសន្តិភាពនៅកម្ពុជាដែលបាននាំទៅដល់ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991និងការចាប់បដិសន្ធិព្រះរាជាណាចក្រកម្ពុជាទី2ក្រោមការដឹកនាំរបស់គណៈបកប្រជាជនប្រទេសកម្ពុជាបានប្រែក្លាយពីប្រទេសមួយដែលត្រូវបានហែកហួរដោយសង្គ្រាមគ្រោះប្រល័យពូជសាសន៍ប្រែក្លាយទៅជាប្រទេសសេដ្ឋកិច្ចបើកចំហប្រជាពលរដ្ឋមានប្រាក់ចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2015គោលបំណងរបស់គណៈបកប្រជាជនកម្ពុជាគឺបន្តដឹកនាំប្រទេសជាតិឲ្យកម្ពុជាប្រែក្លាយទៅជាប្រទេសមួយដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដោយមើលឃើញពីអំពើប្រល័យពូជសាសន៍នៃនយោបាយវាលពិឃាតកម្ពុជាប្រជាធិបតេយ្យរបស់ប៉ុល ពត នាវេលាម៉ោង 9 យប់ថ្ងៃទី20ខែមិថុនាឆ្នាំ1977
គឺចំថ្ងៃ5កើតខែអាសាឍឆ្នាំម្សាញ់នពស័កពុទ្ធសករាជ2521លោកហ៊ុនសែនបានចាក់ចែងទាំងទឹកភ្នែកនិងការឈឺចាប់ចោលទឹកដីកំណើតចោលភរិយាជាទីស្រឡាញ់ដែលមានផ្ទៃពោះ5ខែលោកចាប់ផ្ដើមយកជីវិតធ្វើជាដើមទុនដើម្បីធ្វើការតស៊ូរំដោះជាតិសង្គ្រោះប្រជាជនកម្ពុជាដែលក្នុងនោះក៏មានទាំងគ្រួសារនិងប្រពន្ធជាទីស្រឡាញ់របស់លោកផងដែរនៅឆ្នាំ1978លោកហ៊ុនសែនបានក្លាយទៅជាស្នូលរបស់ក្រុមអ្នកតស៊ូស្នេហាជាតិនិងជាសមាជិកស្ថាបនិកអង្គការរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលបានបង្កើតឡើងនៅថ្ងៃទី2ខែធ្នូឆ្នាំ1978ដោយមានការសហការជាមួយចលនាស្នេហាជាតិនានារណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបានធ្វើការប្រយុទ្ធសង្គ្រោះប្រទេសជាតិនិងប្រជាជនកម្ពុជាពីរបបប៉ុលពតបានសម្រេចមហាជោគជ័យទាំងស្រុងនៅថ្ងៃទី7មករាឆ្នាំ1979តាមរយៈឆន្ទៈដ៏មុតស្រួចក្នុងការការពារបុព្វហេតុជាតិមាតុភូមិនិងប្រជាជនជាពិសេសពលិកម្មដែលបូជាទៅដោយសាច់ស្រស់ឈាមស្រស់ក្នុងការទប់ស្កាត់មិនឲ្យមានការវិលត្រឡប់វិញរបស់របបប្រល័យពូជសាសន៍ប៉ុលពតការបង្រួបបង្រួមឯកភាពជាតិនិងការអភិវឌ្ឍប្រទេសជាតិលោកហ៊ុនសែនគឺជាស្ថាបត្យករសន្តិភាពនិងការអភិវឌ្ឍដ៏មោះមុតមួយរូបរបស់ប្រជាជនឆ្លងតាមការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពនិងដំណើរការប្រជាធិបតេយ្យសេរីពហុបករបស់កម្ពុជាក្នុងការបោះឆ្នោតសកលនៅឆ្នាំ1993បានបង្កើតឡើងនូវរដ្ឋធម្មនុញ្ញនិងចាប់ពីឆ្នាំ1993ដល់ឆ្នាំ1998លោកហ៊ុនសែនបានក្លាយទៅជាអ្នកដឹកនាំជោគវាសនាប្រទេសកម្ពុជាជាបន្តបន្ទាប់ទៀតក្នុងតំណែងជាសហនាយករដ្ឋមន្ត្រីនិងពេលវេលាក្រោយទៀតបានទទួលតំណែងជានាយករដ្ឋមន្ត្រីទី2ក្នុងរាជរដ្ឋាភិបាលចម្រុះលើកដំបូងរបស់កម្ពុជានៅក្នុងតំណែងដឹកនាំគ្រប់គ្រងប្រទេសជាតិគឺជានិច្ចកាលលោកបានបង្ហាញដល់សហគមន៍តំបន់និងអន្តរជាតិបានឃើញថាកម្ពុជាមានអ្នកដឹកនាំដ៏ឃ្លាវខ្លាប្រកបដោយទស្សនវិស័យដ៏ខ្ពង់ខ្ពស់ក្នុងការបម្រើប្រទេសប្រជាពលរដ្ឋកម្ពុជានិងជាសកម្មជនដ៏ហានខ្លាមុតមាំស្វាហាប់ក្នុងការការពារជាដាច់ខាតនៅមនុញ្ញផលសមិទ្ធផលជាតិអធិបតេយ្យជាតិនិងធ្វើឲ្យសម្រេចនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខែកក្កដាឆ្នាំ1998ការបោះឆ្នោតសកលជាលើកទី2នៅកម្ពុជាបានដំណើរការហើយនាំជោគជ័យឲ្យគណៈបកប្រជាជនកម្ពុជាបន្តគ្រប់គ្រងប្រទេសដែលមានសម្ដេចហ៊ុនសែនជាអនុប្រធានគណៈបកសម្ដេចហ៊ុនសែនបានក្លាយជានាយករដ្ឋមន្ត្រីដឹកនាំរាជរដ្ឋាភិបាលចម្រុះទី2ដែលមានគណៈបកនយោបាយធំពីរចូលរួមគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនស៊ិនប៉ិចហើយបានប្រកាសជាឱឡារិកថារដ្ឋាភិបាលរបស់លោកគឺជារដ្ឋាភិបាលសេដ្ឋកិច្ចក្រោមការដឹកនាំរបស់សម្ដេចគឺនៅឆ្នាំនោះហើយកម្ពុជាបានក្លាយជាសមាជិកទី10របស់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍អាស៊ានដោយត្រូវបានប្រកាសទទួលស្គាល់ជាផ្លូវការនៅថ្ងៃទី30ខែមេសាឆ្នាំ1999និងជាឆ្នាំមាសរបស់កម្ពុជាដែលបានបញ្ចប់ទាំងស្រុងការគំរាមកំហែងរបស់ពួកខ្មែរក្រហមបង្រួបបង្រួមជាតិឯកភាពទឹកដីកម្ពុជាទាំងមូលតាមរយៈមាគ៌ានៃនយោបាយឈ្នះឈ្នះថ្ងៃទី20ខែមិថុនាឆ្នាំ2015សន្និបាតគណៈកម្មាធិការកណ្ដាលលើកទី38អាណត្តិទី5របស់គណៈបកប្រជាជនកម្ពុជាបានបោះឆ្នោតដោយផ្ទាល់និងដោយសម្ងាត់ជ្រើសតាំងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រធានគណៈបកជំនួសសម្ដេចអគ្គមហាធម្មពោធិសាលជាស៊ីមដែលបានទទួលមរណភាពថ្ងៃទី21ខែសីហាឆ្នាំ2018ក្នុងនាមជាប្រមុខដឹកនាំប្រទេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជួបពិភាក្សាជាមួយថ្នាក់ដឹកនាំនៃគណៈបកនយោបាយដែលបានចូលរួមបោះឆ្នោតជាតិឆ្នាំ2018ស្ដីពីការបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់